ខ្ញុំគណៈអធិភាពសូមនមស្ការចំពោះព្រះករុណាគុណម្ចាស់គ្រប់ព្រះអង្គទីគោរពស្ការៈនិងសូមចម្រើនពរញាតិញោមជនរួមជាតិទាំងក្នុងនិងក្រៅប្រទេសជាទីមេត្រីសារជាថ្មីម្ដងទៀតខ្ញុំគណៈអធិភាពមានឱកាសបានវិលមកជួបជាមួយនឹងលោក007ដើម្បីនឹងធ្វើការអធិប្បាយជុំវិញស្ថានភាពនយោបាយនៅក្នុងព្រះរាជាណាចក្រកម្ពុជាដែលយើងបានឃើញទិដ្ឋភាពជាក់ស្ដែងគឺហាក់បីដូចជាគ្មានភាពច្បាស់ការអំពីការរោដំណោះស្រាយជូនជាតិទេចំណានពូអញ្ចឹងការផ្សាយរបស់ខ្ញុំគណៈអធិភាពសម្រាប់រាត្រីថ្ងៃអាទិត្យត្រូវនឹងថ្ងៃ5កើតខែពគុណឆ្នាំចសង្គ្រឹតិស័កពុទ្ធសករាជ2562ត្រូវនឹងថ្ងៃទី10មីនា2019ពីសហរដ្ឋអាមេរិកនេះយើងនឹងធ្វើការដេញដោលគ្នាក្នុងជំហានទី1អំពីការប្រើប្រាស់ធនធានមនុស្សដែលសង្គមគេមើលមកឃើញថាជាឧបករណ៍គឺហ៊ុនសែនបានប្រើប្រាស់ជាមសុខឲ្យជួយវ័យសម្រុកពំវេស្ថានភាពនយោបាយពំភិនការយល់ដឹងរបស់ប្រជាពលរដ្ឋអំពីគោលការណ៍ EBA របស់សហគមន៍អឺរ៉ុបដោយលើកយកគោលការណ៍សន្តិភាពនិងសេដ្ឋកិច្ចហើយជាមសុខបានជួយពំពងសន្លេងឲ្យមហាជនស្ដាប់ថាអ្វីដែលហ៊ុនសែនកំពុងតែធ្វើគឺជាការការពារឆ្នាំបាយរីឯពួកអ្នកប្រជាធិបតេយ្យដែលជាជនរងគ្រោះត្រូវបានហ៊ុនសែនរំលាយបាក់ចោលបិទសិទ្ធិនយោបាយហើយចងកពើតឡាបសេកបិទមឹកមិនអុយនយាយហើយខ្លាយទៅជាជនរងគ្រោះទ្វេដងពីរឿងការជំរុញឲ្យសហគមន៍អន្តរជាតិពិនិត្យមើលគោលការណ៍ EBA ដើម្បីជំរុញឲ្យហ៊ុនសែនដើរលើផ្លូវត្រូវមួយចំណានពូប្រហែលជាញាតិញោមអាត្មាចង់ស្ដាប់មើលសំឡេងប្រហែលជាមិនសូវល្អខ្ទោអាត្មាសូមពីវេលាបន្តិចសិនដើម្បីពិនិត្យមើលខមមិនរបស់ញាតិញោមពីរឿងសំឡេងរបស់ខ្ញុំកណ្ដាលអាត្មាភាពមិនដឹងជាញាតិញោមអញ្ជើញចូលមកដល់សំឡេងច្បាស់ឬមិនច្បាស់យ៉ាងណាទេអាត្មាសូមមើលបន្តិចសិនអូសំឡេងឮមិនសូវច្បាស់បន្តិចណាចំណិនពូអូខេឥឡូវច្បាស់ហើយញាតិញោមដែលអញ្ជើញចូលមកដល់សូមចំណិនពូញាតិញោមគ្រប់រូបអញ្ជើញចូលមកដល់ហើយសូមអោយជាសញ្ញាមើលសំឡេងអាត្មាច្បាស់ទេចន្ទនពុញញាតិញោមដែលអញ្ជើញចូលមកដល់ហើយច្បាស់ទេសំឡេងច្បាស់ច្បាស់អូខេដោយសារពីលវេលានេះយើងឈានចូលដល់ការពិភាក្សាគ្នាហើយខ្ញុំកណ្ដាលអាត្មាកំពុងតែចាប់អារម្មណ៍ជាមួយនឹងប្រធានបទដ៏សំខាន់នេះគឺស្ថានភាពក្នុងពេលបច្ចុប្បន្ននេះហាក់បីដូចជាស្ថិតក្នុងភាពមិនច្បាស់ការទន្ទឹមនឹងស្ថិតក្នុងភាពមិនច្បាស់ការពួកជនផ្ដាច់ការក៏ព្យាយាមរកមនុស្សថ្មីក្រៅពីវងល្បែងនយោបាយរបស់ខ្លួនដែលយើងបានឃើញពីដើមមកគឺគេប្រើលោកផៃស៊ីផានលោកផលជឹមផលពីរុនសុខអេសានឲ្យធ្វើជាការពំវេស្ថានភាពតាមរយៈសារនយោបាយចេញពីស្ថាប័នរបស់រដ្ឋប៉ុន្តែថ្មីថ្មីនេះយើងឃើញថាពួកគណៈបកប្រជាជនហាក់បីដូចជាបានផ្លាស់ប្ដូរអិរិយាបថនយោបាយមកប្រើអ្នកក្រៅស្រុកឲ្យជួយនិយាយពំវេស្ថានភាពតើអត្តពលនៃការប្រើប្រាស់បុគ្គលជេមសុកដែលគិតតសេក្នុងសំណេររបស់គាត់គឺបានលើកឡើងថាគេប្រាប់ខ្ញុំថាហ៊ុនសែនក្បត់ជាតិនិងជន់ជាជន់ផ្ដាច់ការដោយហេតុដូចម្ដេចបានខ្ញុំទៅអេបអបលោកហ៊ុនសែនប្រសិនបើខ្ញុំចង់ជួយមាតុភូមិម្ដេចមិនឃើញភាពអាក្រក់ភាពអាក្រក់នេះចម្លើយគឺខ្ញុំមើលឃើញលោកហ៊ុនសែនជាមនុស្សមានវណ្ណៈភាពដូចខ្ញុំហើយគិតប្រឹងធ្វើទោះមាននរណាចោតយ៉ាងណាក៏ដោយហើយអ្នកចោតនោះឥតធ្វើអ្វីទេ
និយាយអំពីផលចេញពីទង្វើរបស់លោកហ៊ុនសែនបានច្រើនអនេកជាងអ្នកអ៊ិតធ្វើបានត្រឹមចោតគិតដូច្នេះហើយទើបខ្ញុំពឹងលើហ៊ុនសែនក្នុងការកសាងប្រទេសជាតិនិងការពារប្រទេសកំសត់មួយនេះនេះជាសំណេររបស់ជេមសុខដែលបានទៅសេប៉ុន្តែមិនដឹងជាមានបញ្ហាអ្វីទេដែលសំណេរជេមសុខនៃ Facebook ជេមសុខម្ដងមកនេះមើលមិនឃើញប្រហែលជាអាចមានល្បិចមួយអូអាសៃហាឬក៏កូនឬក៏អាសៃហាវាមក hack Facebook ដើម្បីលុបពាក្យអាចកំបាំងរបស់ជេមសុខដែលសរសើរហ៊ុនសែនហើយដើម្បីកែតម្រូវថាជេមសុខនឹងអត់បានបន្លឺហ៊ុនសែនទេអីទេយ៉ាងណាក៏មិនដឹងអញ្ចឹងវិលត្រឡប់មកជាមួយនឹងប្រធានបទរបស់ខ្ញុំកណាអាត្មាភាពជាមួយនឹងលោកខ្មែរ007សម្រាប់រាត្រីនេះចង់អោយលោក007ដែលមានមតិយោបល់ថាហ៊ុនសែនប្រើឲ្យជាមសុខជួយពង្រឹងស្ថានភាពតើចំណុចណាដែលលោក007មើលឃើញថាជាមសុខជួយពង្រឹងស្ថានភាពឲ្យលោកហ៊ុនសែនសូមជឿលោក007ដាច់លោក007ចន្ទរិនពលលោក007អូខេស្ដាប់លោក007មិនឮអាឡូលោក007លោក007ឮទេឈប់ញាតិញោមឮអាត្មាទេប៉ុន្តែអាត្មាដាច់007បាត់ទៅហើយមិនឮ07និយាយទេអូខេញោមឮទេអ្នកផ្សេងស្ដាប់ឮធម្មតាប៉ុន្តែ007មិនឮដាច់ប្រហែលជាគឺដាច់ពីសេវាអ៊ីនធឺណិតបាត់ហើយជាមួយអាត្មាព្យាយាមហៅគាត់ម្ដងទៀតអូ007ដាច់អ៊ីនធឺណិតបាទចាំបន្តិចសិនអាត្មាព្យាយាមខលគិតតាមប្រព័ន្ធទាក់ទងនេះតទៀតសិនចាំបន្តិចញាតិញោម
សូមអធិស្ឋានដោយសារយើងប្រើប្រព័ន្ធអ៊ីនធឺណិតពេលខ្លះអ៊ីនធឺណិតដាច់ទៅក៏វាលេងឮទៅអូឡូលោក007មិញមិញលោកនិយាយបានតែខាងដើមបន្តិចដាច់ទៅវិញឥឡូវសូមបន្តភាកតទៀតអឺឈប់ថ្មខ្ញុំអ្នករកលែងមានសេវាពេញបន្តិចសិនទៅអូខេអឺអំបញ្ញមិញថ្មបានធ្វើបច្ចុប្បន្នភាពត្រង់ចំណុចមួយថាតើលូ007មើលឃើញចំណុចណាដែលលោកលើកឡើងថាលោកហ៊ុនសែនប្រើជេមសុដើម្បីឲ្យជួយពង្រឹងស្ថានភាពនយោបាយនៅក្នុងព្រះរាជាណាចក្រកម្ពុជាចំណុចណាដែលលោកហ៊ានអះអាងថាជេមសុអាចជួយពង្រឹងស្ថានភាពឲ្យលោកហ៊ុនសែនសូមជួយអូខេលោក007ញាតិញោមនៅតែនិយាយថាមិនឮសំឡេងលោក007ប៉ុន្តែអាត្មាឮទាំងស្រុងមិនចាជោអាត្មាឥឡូវលោក007ធ្វើតេសបន្តិចមើលសំឡេងឮច្បាស់ចេះអឺញោមសម្បូរជួយនិយាយបន្តិចមើលជួយអឺជួយប្រាប់មើលឬ007 007ហៅអាឡូ123 123មើលអូញាតញោមថាមិនឮដដែលអត់មានជំរឿអត់ខេអូខេឥឡូវអាថ្មបើកសំឡេងចេញក្រៅយ៉ាងណាជប់ចាំថ្មបញ្ចេញសំឡេងមកខាងក្រៅវិញចុះអូខេអញ្ចឹងវិធីល្អជម្រើសដែលល្អគឺលោក007អាចមានប្រសាសន៍អាត្មាបញ្ចេញសំឡេងមកខាងក្រៅហើយឲ្យញាតិញោមស្ដាប់តាមមៃក្រូហ្វូនទៅវិញក្រែងអាចមានជម្រើសល្អអញ្ចឹងសូមអញ្ជើញសាជាថ្មីលោក007ចំពោះទេសនាដែលថាជាមសុជួយជោគជួយចែវឬក៏ជួយបង្រែស្ថានភាពនយោបាយលោកលើកជាចំណុចសំខាន់សំខាន់ខាងដើមបន្តិចមើលតើចំណុច
ណាដែលលោកមើលឃើញថាជាមសុខនឹងជួយជោគជួយចែវទៅហ៊ុនសែនឆ្នាំពោះចំណុចដែលលោកជាមសុខកំពុងតែបង្វែរស្ថានភាពឲ្យខ្មែរទទួលយកថ្ងៃ7មករា1979ឡើងវិញតាមលោកហ៊ុនសែនតាំងពីចាប់រំលាយគណៈបក្សសង្គ្រោះជាតិ2017មកហើយនៅក្នុងយុទ្ធនាការរបស់លោកជាមសុខរយៈពេលប្រហែលខែមុននេះគឺគាត់បានវាយសង្គ្រប់ទៅលើប្រព័ន្ធ EBA ដែលគាត់ចោទថាប្រជាធិបតេយ្យមិនមែនជាឆ្នាំងបាយខ្មែរទេហើយសេរីភាពក៏មិនមែនជាអង្គយកតដាំបាយឲ្យខ្មែរញ៉ាំដែរប៉ុន្តែខ្ញុំបានឮគាត់និយាយពីមុនថាខ្លួនគាត់សុខចិត្តស្លាប់បើសិនជាអត់សេរីភាពហើយគាត់ភ្លេចគឺថាគាត់រស់នៅលទ្ធិលោកនៅប្រទេសដែលមានលទ្ធិប្រជាធិបតេយ្យរស់មានបានដោយលទ្ធិប្រជាធិបតេយ្យរៀនចេះដឹងដោយលទ្ធិប្រជាធិបតេយ្យតែបំរើនៅគោលគំនិតរបស់ពួកកុម្មុយនីសទៅវិញកំពុងតែបំវាយស្ថានភាពព្រោះ EBA នេះគេឲ្យមកខ្មែរមិនមែនឲ្យមកក្នុងន័យបច្ចេកទេសទេគេឲ្យមកភ្ជាប់ជាមួយនឹងនយោបាយហើយអ្នកដែលបំផ្លាញ EBA នេះក៏គេបំផ្លាញនៅក្នុងន័យនយោបាយដែរប្រសិនបើលោកដោះស្រាយតាមន័យបច្ចេកទេសនោះ EBA ហ្នឹងវាអាចបានទៅខ្មែរវិញទេអញ្ចឹងហើយបានយើងអ្នកស្រឡាញ់ប្រជាធិបតេយ្យហ្នឹងចាត់ទុកថាប្រជាធិបតេយ្យគឺជាឆ្នាំងបាយរបស់ខ្មែរហើយលោកជាមសុខក៏ថាប្រជាធិបតេយ្យមិនមែនឆ្នាំងបាយរបស់ខ្មែរទេយើងមានមូលហេតុថាជាឆ្នាំងបាយរបស់ខ្មែរពីព្រោះខ្មែរដែលមានរីកចម្រើនមកដល់ថ្ងៃនេះដោយសារយើងទទួលយកកិច្ចព្រមព្រៀងទីក្រុងប៉ារីសថ្ងៃទី23ឆ្នាំ1991នៅទីក្រុងប៉ារីសទើបខ្មែរសម្បូរសប្បាយមកដល់ថ្ងៃនេះឥឡូវនេះលោកហ៊ុនសែនកំពុងតែចង់នាំខ្មែរទៅថ្ងៃ7មករា1979ចំណុចហ្នឹងហើយដែលយើងមិនសុខចិត្តយើងតវ៉ាហើយយើងមើលឃើញភាពខ្វះខាតរបស់លោកជាមសុខដែលខ្លួនឯងតាំងខ្លួនជាអ្នកចេះតែអត់យល់នៅអ្វីទៅហៅថាប្រជាធិបតេយ្យប្រជាធិបតេយ្យនៅខ្មែរវាអត់តាន់មានក៏ប៉ុន្តែគេចាប់ផ្ដើមកសាងតាំងពីឆ្នាំ93អញ្ចឹង20ឆ្នាំនេះទោះជាដំណើររកករកយ៉ាងណាក៏ដោយបើយើងមិននាំគ្នាកសាងហើយយើងនាំគ្នាបំបិតឬក៏ទឹកចោលសួរថានៅពេលណាដែលខ្មែរមានលទ្ធិប្រជាធិបតេយ្យពេលណាដែលខ្មែរសុបល់សบายរុងរឿងបើសិនជាសត្វស្វាអត់ធ្វើពលកម្មតើអាចវិវត្តមកជាមនុស្សកើតទេបើមនុស្សល្ងង់មិនខំរៀនខ្លាយទៅជាអ្នកចេះកើតទេបើយើងដាំដើមឈើហើយមិនថែទាំតើដើមឈើនោះវាបានផ្លែផ្កាទេចំណុចទាំងអស់នេះលោកជាមសុខត្រូវតែយល់លទ្ធិប្រជាធិបតេយ្យវាអត់ធ្លាក់ពីលើមេឃមកទេវាបានមកពីការកសាងដូច្នេះខ្មែរកំពុងតែប្រឹងកសាងលទ្ធិប្រជាធិបតេយ្យតែលោកហ៊ុនសែនបំផ្លាញនៅឆ្នាំ1100នៅឆ្នាំ2017នេះជាចំណុចដែលយើងកំពុងតែតវ៉ាជាមួយលោកជាមសុខនឹងហើយដែលយើងអាចនិយាយថាលោកជាមសុខកំពុងតែបំវាយស្ថានភាពព្រោះលោកហ៊ុនសែនគាត់អស់ក្បាច់គាត់អស់មនុស្សប្រើព្រោះអ្នកដែលប្រើនៅក្នុងស្រុកនោះគាត់ប្រើលេងកើតគេលេងជឿអវេមកថោកជាងគេគឺលោកហ៊ុនសែនបន្ទាប់មកលោកជាមសុខប៉ុន្តែលោកជាមសុខគាត់ថាលោកសំរង្ស៊ីអាប្របេមកថោក
តែសម្រាប់ខ្ញុំខ្ញុំថាលោកជេមសុកទេដែលបវេវត្តខោព្រោះលោកជេមសុកកំពុងតែធ្វើការឲ្យលោកហ៊ុនសែនកំពុងតែកំចាត់លោកសំនៅស៊ីហើយឲ្យមនុស្សមួយចំនួនដែលមិនយល់ច្បាស់ទៅធ្វើនយោបាយជំនួសសំនៅស៊ីទោះជាលោកហ៊ុនសែននឹងមានការលើកលែងយ៉ាងណាក៏ដោយនៅតែមនុស្សទាំងអស់នោះអត់តាន់ហ៊ានចូលដោយសារគេអត់តាន់ស្ដាប់អ្នកបវេវត្តខោដូច្នេះសូមបងប្អូនខ្មែរយើងពិចារណាត្រង់ចំណុចនេះតើលោកជាសុកគាត់កំកន់កំពុងធ្វើស្អីសប្ងៃនឹងគាត់ចោតគណៈបកសង្គ្រោះជាតិថាអត់ធ្វើការគាត់ចោតអ្នកប្រជាធិបតេយ្យអត់ធ្វើការប៉ុន្តែយើងទាំងអស់គ្នាកំពុងតែធ្វើការជារៀងរាល់ថ្ងៃកំពុងតែតស៊ូមតិជារៀងរាល់ថ្ងៃគាត់បែរជាប្រាប់តែឲ្យគេបង្កើតរណសិរ្សគាត់ថាលោកសំនឹងទង្វើលោកសំនឹងស៊ីដាក់បន្ទុកដល់លោកកឹមសុខាប៉ុន្តែលោកជឿនសុកប្រាប់ឲ្យអ្នកវិជាធិបតីទៅបង្កើតរណសិរ្សវាយហ៊ុនសែនទៅបើមិនសុខចិត្តវាយយួនទៅបើមិនសុខចិត្តឬក៏បង្កើតរដ្ឋាភិបាលក្រៅប្រទេសទៅយើងសួរថាគាត់ជាអ្នកវិជាធិបតីដែរអត់បើគាត់និយាយពាក្យហ្នឹងលទ្ធិវិជាធិបតីគេអត់និយាយពីរឿងរណសិរ្សទេគេកំពុងច្បាំងតាមគណិតបញ្ញាការផ្លាស់ប្ដូរតាមបែបលទ្ធិវិជាធិបតីគេអត់ច្បាំងគ្នាទេមិនក៏លោកជាសុកនិយាយអញ្ចឹងអូខេអញ្ចឹងសប្ដាហ៍ថ្ងៃយើងកំពុងតែច្បាំងជាមួយហ៊ុនសែនលោកសុនសុនពេលឥឡូវយើងងាកមកស្ដាប់សន្ដីរបស់លោកជេមសុកខាងដើមបន្តិចសិនមុនយើងឈានចូលទៅដល់ការធ្វើការអធិប្បាយប៉ុន្តែលោកសុនសុនអំពិលហាក់បីដូចជាមើលឃើញថាជេមសុកនោះមានសក្តានុពលមានតម្លៃសម្រាប់ហ៊ុនសែនប៉ុន្តែបើមើលទៅសម្រាប់សហគមន៍ខ្មែរលោកជេមសុកដូចជាមិនមានតម្លៃប្រមាណសម្រាប់សហគមន៍ខ្មែរទេទោះជាមានតម្លៃនិងមិនមានតម្លៃខ្ពស់យ៉ាងណាក៏ដោយយើងស្ដាប់សន្ដីជេមសុកខាងដើមបន្តិចសិនចាំយើងធ្វើការអធិប្បាយបន្តអញ្ចឹងហើយបានអាដេរិឆានដោយបុតបន្តែងវាខ្ជិលមកពីវាបោកលុយយើងបានយកខ្ញុំនិយាយណាវាចោលសោះវារុំកណាត់ពណ៌លឿងអញ្ចឹងវាដាក់បោកលុយយើងធ្វើនយោបាយអញ្ចឹងទៅហើយវាអួតទៅវាស្នេហាជាតិអញ្ចឹងទៅយើងចេះជឿវាអូយតែគុណតែជាតិបានណាតែគុណបុតបន្តែងនេះណាហាជាតិបានណាប៉ុន្តែវានៅឥណ្ឌាវាមិនដឹងធ្វើអីផងយកខ្ញុំនិយាយបងប្អូនកូនក្មួយដែលខ្វះខាតត្រូវខែពីឆ្នាំបាយរបស់ខ្លួនត្រូវយកចិត្តទុកដាក់ពីឆ្នាំបាយចានសម្លចានបាយរបស់ខ្លួនកុំសើគិតគូរឿងអីហើយនយោបាយកុំសើនេះខ្ញុំប្រាប់ទៅប្រជាធិបតេយ្យគង់ដំណើរដល់ឯងអញ្ចឹងឲ្យអាពួកប្រជាធិបតេយ្យនេះវានៅប្រជាធិបតេយ្យដែរហើយនៅប្រជាធិបតេយ្យឲ្យតែប្រជាធិបតេយ្យញយនៅក្រៅសពតែរហូតខ្ញុំនិយាយឲ្យវាអស់តែចុះឲ្យហើយបកកាយប្រជាធិបតេយ្យប្រជាធិបតេយ្យខ្លាំងពេកនាំបរទេសមកវាយឆ្នាំបាយយូរយូរនៅក្រៅសពរហូតហើយប្រជាធិបតេយ្យសង្កវាអនាប្រជាធិបតេយ្យបងមិនអស់អាល័យនៅក្រៅស្រុកនៅតែរហូតពីពលប្រជាធិបតេយ្យជីដូនជីតាវានៅក្រៅស្រុករហូតឥឡូវបងប្អូនសួរពួកអាប្រជាធិបតេយ្យហ្នឹងណាសួរអាកបេថោសួរវាចេះដាំបាយទេបាទលោកសុនសុនពលលោកជេមសុខហៈបីដូចជាបានផ្ដោតអារម្មណ៍មករឿងជីវិតសាមញ្ញធម្មតាអ្នកប្រជាធិបតេយ្យចេះដាំបាយអ្នកប្រជាធិបតេយ្យមិនចេះដាំបាយតើគោលការណ៍នៃការអភិវឌ្ឍប្រទេសជាតិយកមកប្រៀបធៀបត្រឹមចេះដាំបាយនិងមិនចេះដាំបាយនឹងទេរឿងទី1រឿងទី2តើការលើកឡើងរបស់ជេមសុកថាគុំអោយចាប់អារម្មណ៍
កុំអោយចាប់អារម្មណ៍នឹងរឿងប្រជាធិបតេយ្យនិងរឿងនយោបាយរឿងនយោបាយរឿងប្រជាធិបតេយ្យវាគង់តែមកដល់ទេអាត្មាហាក់បីដូចជាចាប់អារម្មណ៍ទៅជាមួយនឹងទស្សនៈរបស់បងប្អូនខ្មែរយើងពីដើមតែងតែព្រៀនប្រដៅកូនចៅអោយនៅឆ្ងាយពីនយោបាយថាសូមកុំខ្វាយខ្វល់នឹងរឿងនយោបាយរឿងនយោបាយមានគេធ្វើហើយតើទស្សនៈនេះអ្នកណានៅពីក្រោយខ្នងទស្សនៈនៃការបន្លាចជាប្រវត្តិខ្មែរកុំអោយចាប់អារម្មណ៍នឹងនយោបាយប៉ុន្តែសូមអោយលោកខ្មែរ007ចាប់ផ្ដើមធ្វើអត្ថាធិប្បាយពីចំណុចថាតើអ្នកប្រជាធិបតេយ្យធ្វើកិច្ចការអភិវឌ្ឍគោលនយោបាយដើម្បីជាតិរុងរឿងត្រូវគិតត្រឹមចង្ក្រានបាយចេះដាំបាយឆ្នាំងខ្សែភ្លើងនិងឆ្នាំងក្អមដោយលោកចេមសូលឹកទេសូមអញ្ជើញលោក007ចំណុចដែលខ្ញុំបានកណាបានស្ដាប់សម្លេងមិញបានចោទព្រះអង្គបុត្របន្ទិញថាជាជួនបោកប្រាស់សូមឲ្យលោកជើងសុកហ្នឹងបញ្ជាក់ផុសតាងមកនឹងទី1ទី2ទៀតខ្ញុំសូមអំពាវនាវទៅដល់បងប្អូនខ្មែរទាំងអស់ត្រូវយល់ចិត្តបើសិនជាបានលោកដែលចេះបោកប្រាស់ដោយលោកព្រះអង្គបុត្របន្ទិញដែលយើងឃើញសោះថ្ងៃនេះបានតែ1000អង្គមកនឹងខ្មែរយើងល្អបានតែ1000អង្គមកធន់នឹងបោកប្រាស់លឿនហ្នឹងនឹងកណាទទួលយកបានបោកប្រាស់លឿនហ្នឹងហ្នឹងអត់បានឲ្យច្រើនមកដើម្បីកែសាសនាយើងព្រោះសាសនានៅក្នុងស្រុកយើងឥឡូវកំពុងតែមានបញ្ហាខ្លាំងហ៎007អាចដាក់ไมค์ជិតមិត្តបន្តិចទេឲ្យឮសំឡេងបន្តិចបាទសូមឲ្យមនុស្សបោកប្រាស់របៀបដែលគុណបុត្របន្តិចហ្នឹងឲ្យបាន1000 2000អង្គមកនឹងដើម្បីជួយស្រុកខ្មែរជួយសាសនាយើងស្រុកខ្មែរផងនោះទី1ទី2ទៀតលោកចេមសុកគាត់និយាយថាមិនបាច់ឲ្យខ្មែរនឹងគិតពីឆ្នាំបាយទេអូមិនបាច់ឲ្យខ្មែរគិតពីនយោបាយទេគិតពីរឿងឆ្នាំបាយទៅមិនបាច់គិតពីនយោបាយអានោះគឺជាទ្រឹស្ដីរបស់យួនយួនគេប្រាប់ខ្មែរយើងមិនបាច់ឲ្យគិតរឿងអីក្រៅពីឆ្នាំបាយទេនយោបាយទុកឲ្យគិតព្រោះតែគេគិតនឹងហើយបានប្រទេសជាតិយើងនឹងវាដូចមនុស្សកើតអេតចឹងយើងមើលដីយួនអត់ចេះស៊ីបាយទេប៉ុន្តែរីករហូតហើយបើខ្ញុំនៅចាំមិនច្បាស់ទេកាលដែលខ្ញុំក្មេងប្រហែលជា50 60ឆ្នាំ70ឆ្នាំមុននោះឧបាកអាចយួនវាស៊ីកតក់ស្លៀកកតក់តែដោយសារលោកឆ្នាំ79មកដល់93នេះយួរអាយគេមានភាពរីកចម្រើនរហូតមកដល់ថ្ងៃនេះយួនខ្លាយទៅជាមនុស្សដែលពោពេញទៅដោយសក្តានុពលដូចជាដល់ណាត្រាំទៅថ្មីថ្មីនេះគេធ្វើអីខ្លះបងប្អូនឃើញទេហ៎ដោយសារគេអត់គេអត់ឲ្យយើងគិតទេអាហ្នឹងគេគិតជំនួសយើងអញ្ចឹងហ៎បានផលចំណេញយើងឃើញទៅយួនយួនគេឆ្លងកាត់ពីភាពបាក់ក្លៀនរហូតដល់ខ្លាយទៅជាប្រទេសមួយដែលស្ថិតនៅក្នុងភាពក្រីក្រឬក៏ភាពអត់ឃ្លានដោយប្រទេសយើងឯងអញ្ចឹងខ្ញុំចង់បញ្ជាក់បងប្អូនឲ្យយល់ឲ្យចំណុចហ្នឹងពាក្យដែលគេឲ្យយើងគិតឆ្នាំបាយនេះគឺគេអត់ឲ្យយើងគិតអំពីជាតិទេអំពីជាតិសាសន៍យើងទេតែជាតិសាសន៍យើងហ្នឹងបងប្អូនមើលឃើញទៅថាក្រោយពីលោកហ៊ុនសែនរំលាយគណៈបក្សសង្គ្រោះជាតិនេះតើពីថ្ងៃដែលលោកហ៊ុនសែនរំលាយគណៈបក្សសង្គ្រោះជាតិទៅថ្ងៃមុខតើជាតិយើងរីចម្រើនឬក៏ជាតិយើងអន់ថយលោកជើងសុកគាត់បានខំនិយាយយ៉ាងច្រើនអាលោកហ៊ុនសែនជាមនុស្សឆ្លាតជាមនុស្សដែលចេះដឹង
ធ្វើអីក៏លោកហ៊ុនសែនដឹងដែរទំបីតែថ្មីថ្មីនេះស្រីម្នាក់ដែលកវាត់ទូរស័ព្ទចោលហើយទៅទិញទូរស័ព្ទថ្មីវិញក៏លោកអាចដឹងប៉ុន្តែប្រតិខ្មែរ 70% ដឹកចេញទាំងឡានទាំងឡានលោកហ៊ុនសែនអត់ដឹងប្រជាជនខ្មែរអត់បាយអត់ទឹកក្តៅក្រហាយអត់ដីធ្វើស្រែធ្វើទឹកលោកហ៊ុនសែនមើលអត់ឃើញអំពើពុកអលួយពេញស្រុកខ្មែរអំពើអយុត្តិធម៌ពេញស្រុកខ្មែរហ៊ុនសែនមើលអត់ឃើញតែបើទូរស័ព្ទតូចមួយបោះចូលក្នុងប្រៃហ៊ុនសែនមើលឃើញណាសកម្មជនឆ្នើមឆ្នើមដូចជាលោកបណ្ឌិតកែមលីត្រូវបានគេសម្លាប់ហ៊ុនសែនមិនដែលរកគិតតកឃើញប៉ុន្តែក្រៅពីនឹងហ៊ុនសែនដឹងទាំងអស់បងប្អូនអានឹងស្មើនឹងអីស្មើនឹងចំនួនខ្មែរក៏ហោះបងប្អូនលោកសុនសុនពេលហេតុអីបានជាមសុខដូរជំហរពីការតិទៀនហ៊ុនសែនមកតិទៀនអ្នកប្រជាធិបតេយ្យហើយជាមសុខមើលឃើញថាអ្វីដែលហ៊ុនសែនធ្វើនឹងវាបានផលធំហ่าដូចជានៅក្នុងសំណេររបស់គាត់លោកបានមើលឃើញស្រេចហើយគាត់ថាហ៊ុនសែននឹងមានវណ្ណៈដូចគាត់ដែរហើយគាត់ជឿថាពួកប្របេថោកនឹងអត់ធ្វើអីទេហើយអ្វីដែលហ៊ុនសែនធ្វើហើយគាត់ពឹងថាហ៊ុនសែននឹងអាចធ្វើការកសាងប្រទេសនិងការពៀប្រទេសដល់កម្ពុជាមួយនេះបានហើយពីដើមជាមសុខមើលមកឃើញថាអ្វីដែលហ៊ុនសែនធ្វើគឺខុសឆ្គងនៅក្រមរបបបរទេសនៅក្រមនីមយូនហើយថ្មីថ្មីនេះជាមសុខបានលើកឡើងថាសុំខ្មែរគុំទៅច្បាំងនឹងយូនព្រោះច្បាំងនឹងយូនអត់ឈ្នះទេអាមើលឃើញទស្សនៈ2ទី1ថាគុំអោយខ្មែរចាប់អារម្មណ៍នឹងយូបាយទី2ថាគុំអោយច្បាំងនឹងជួនបរទេសដែលរំលោភទឹកដីរបស់យើងអាត្មាយល់ឃើញថាទស្សនៈនេះជាការសម្លាប់មនសិការជាការសម្លាប់ឧត្តមគតិហើយមិនត្រឹមតែជាការសម្លាប់ឧត្តមគតិជាតិប៉ុណ្ណោះទេធ្វើរបងរៀងកុំអោយខ្មែរនឹងចូលរួមក្នុងកិច្ចការប្រជាធិបតេយ្យនឹងប្រទេសជាតិបើតាមគោលការណ៍ប្រជាធិបតេយ្យនៃប្រទេសអភិវឌ្ឍជាពិសេសប្រទេសដែលមានការរីកចម្រើននិងមានការគោរពសិទ្ធិមនុស្សមុននឹងធ្វើកិច្ចការអីមួយជាឧទាហរណ៍នៅក្នុងសហរដ្ឋអាមេរិកមុននឹងគេធ្វើ rezoning គេផ្លាស់ប្ដូរតំបន់ភូមិឲ្យទៅជាតំបន់អភិវឌ្ឍគេមាន zone របស់គេសូនអនឹងមានន័យថាសូន resident អញ្ចឹងបើគេចង់បដូរប្រជាជនរស់នៅតំបន់នេះភូមិនេះច្រើនគេចង់បដូរភូមិនេះឲ្យទៅជាភូមិអភិវឌ្ឍមួយឲ្យមានពាណិជ្ជកម្មចូលក្នុងតំបន់គេនឹងគឺគេបិទប្រកាសយ៉ាងតិច2សប្តាហ៍មុនឲ្យប្រជាពលរដ្ឋគេទៅចូលរួមធ្វើការស្ដាប់អំពីបំណងរបស់ប្រជាពលរដ្ឋបំណងរបស់រដ្ឋាភិបាលដែលចង់បានការអភិវឌ្ឍតំបន់នោះហើយគេប្រើពាក្យ rezoning មានន័យថាគេផ្លាស់បដូរតំបន់នឹងពីភូមិទៅជាភូមិអភិវឌ្ឍហើយបើសិនជាពលរដ្ឋគេធ្វើការបដិសេធគេមិនចូលរួមរដ្ឋក៏អត់ហ៊ានធ្វើនេះជាផ្នែកទី1ផ្នែកទី2ដើម្បីឲ្យតំបន់ភូមិមួយនឹងរីកចម្រើនទើបតែពលរដ្ឋចូលរួមដែរអញ្ចឹងដំណើរការនៃការអភិវឌ្ឍប្រទេសដំណើរការនៃការអភិវឌ្ឍគោលការណ៍លទ្ធិប្រជាធិបតេយ្យគឺគេត្រូវការពលរដ្ឋឲ្យចូលរួមយ៉ាងសកម្មប៉ុន្តែជាមសក់មើលមកឃើញថាពលរដ្ឋគួរនៅឲ្យស្ងៀមគិតតែឆ្នាំងបាយខ្លួនឯងទៅហើយមិនត្រឹមតែប៉ុណ្ណោះប្រាប់គេកុំឲ្យតតវ៉ាច្បាំងជាមួយនឹងយូនទៀតតើអានេះវាជាផែនការច្បាស់ការដែលគេបញ្ជូនមនុស្សមកឬក៏មកពីជាមសុខបានផលបានដូរភាសាសូមអញ្ជើញលោកខ្មែរសុន7អំពីបញ្ហានេះយើងអាចនិយាយចេះបានយើងមើលលោកកែមលីលោកខំធ្វើកិច្ចការដើម្បីបំរើជាតិរហូតមុនបាត់បង់ជីវិតលោកកែមលីបានទទួលពាក្យពីនាយករដ្ឋមន្ត្រីខ្មែរថាផ្ដាំមិនសូន7ដាច់ទៀតបាត់ហើយសូន7គូរ៉ូសេកលែងមានសេវាបន្តិចហ្នឹងពូខ្ញុំពេកនៅអត់កលែងសេវាលឺដាច់ឬដាច់ហ្នឹងចំណុចទាំងអស់នេះយើងសួរថា
តើលោកជាសុកបានបំរើអីបាទលោកហ៊ុនសែនគាត់សរសើរហើយគាត់អួតអាងថាជាអ្នកចិត្តដឹងជាអ្នកវិភាគត្រឹមត្រូវចំណុចដែលខ្ញុំកណ្ដាលមើលឃើញខ្ញុំមើលឃើញគឺលោកជាសុកកំពុងទៅវាយប្រហារលទ្ធិប្រជាធិបតេយ្យនិងវាយប្រហារបុគ្គលសំរងស៊ីដែលគាត់ចោទថាសំរងស៊ីនេះជាមនុស្សបបេះមាត់ថោកប៉ុន្តែលោកហ៊ុនសែនដែលជាអ្នកបបេះមាត់ថ្លៃមិនដែលនិយាយឈ្នះលោកសំរងស៊ីទេពាក្យថានិយាយឈ្នះក្នុងន័យនយោបាយខ្ញុំចង់និយាយថាបន្ទាប់ពីយើងធ្វើការបោះឆ្នោតបាន4ដំណាក់យើងឃើញថាខ្មែរយើងបានរួមរងគ្នានៅក្នុងគណៈបក្សសង្គ្រោះជាតិដោយសារលោកសំរងស៊ីបបេថោកហ្នឹងហើយបានខ្មែរមករួមរងជាមួយតលពួកបបេថ្លៃហ្នឹងវាខ្លាចចាញ់បានរំលាយគេទី1ទី2លោកជែមសុកតើគាត់បានធ្វើអីដែលរហូតដល់នាយករដ្ឋមន្ត្រីសរសើរដែលគាត់នៅចម្ងាយរាប់ម៉ឺនគីឡូនេះតើគាត់បានធ្វើអីបងប្អូនបានឃើញតើគឺគាត់កំពុងតែបំផ្លាញខ្មែរគាត់ចូលរួមបំផ្លាញខ្មែរដោយលោកហ៊ុនសែនដែរលោកហ៊ុនសែនមិនមេតាមដែលកសាងខ្មែរទេគឺលោកហ៊ុនសែនកំពុងតែបំផ្លាញខ្មែរក្រោយពីរំលាយគណៈបក្សសង្គ្រោះជាតិបើលោកហ៊ុនសែនជាអ្នកកសាងខ្មែរលោកហ៊ុនសែនមិនត្រូវរំលាយគណៈបក្សសង្គ្រោះជាតិទេនេះជាចំណុចដែលខ្ញុំមើលឃើញហើយត្រង់តែលោកជាសុខបានទទួលអីនោះអានឹងខ្ញុំមិនហ៊ានថាទេប៉ុន្តែអស់លោកវាយតម្លៃមនុស្សម្នាក់ដែលខំបម្រើគេដោយស្មោះព្រោះលោកជាសុខគាត់អត់បម្រើជាតិទេគាត់បម្រើលោកហ៊ុនសែនបើបម្រើគេដោយមិនយកកម្រាស់អីអានឹងអស់លោកមានតម្លៃទៅហើយតែបើសិនជាបម្រើជាតិមិនយកកម្លាំងអានឹងមិនយកកម្រៃអានឹងយើងឲ្យគាត់ជាវីរៈបរោះក៏ប៉ុន្តែនៅក្នុងសំណេររៀងរាល់សំណេរដែលគាត់និយាយគាត់មិនមែនបំរើខ្មែរទេគាត់តែកំពុងបំផ្លាញជាតិខ្មែរព្រោះជាតិខ្មែររីកចម្រើនដោយលទ្ធិប្រជាធិបតេយ្យមិនមែនរីកចម្រើនដោយពួកកុម្មុយនីសទេណាអញ្ចឹងបើយើងវាយបំផ្លាញភាពរីកចម្រើនរបស់ប្រជាជាតិខ្មែរហើយយើងវាយបំផ្លាញការរីកដុះដាលរបស់មនសិការជាតិហើយតើមនុស្សនឹងជាអ្នកបម្រើជាតិឬក៏ជាអ្នកបម្រើខ្មែរដូច្នេះគាត់កំពុងតែបម្រើបុគ្គលហ៊ុនសែនឥឡូវខ្ញុំលើកឧទាហរណ៍ប្រសិនជាបាទគាត់និយាយបម្រើជាតិសូមឲ្យលោកហ៊ុនសែនហ្នឹងយករាល់ឃ្លីបអឺលោកហ៊ុនអឺលោកជែមសុកហ្នឹងនិយាយបានច្រើនណាស់រាប់រយឃ្លីបយកទៅចាក់មើលគាត់និយាយពីប្រវត្តិសាស្ត្របើលោកហ៊ុនសែនចាក់ឲ្យស្ដាប់ឥឡូវឲ្យលោកជែមសុកនិយាយមួយឃ្លីបមកប្រវត្តិសាស្ត្រពីបារាំងគោលការណ៍កាប់បារាំងចេញវិញរហូតមកដល់ថ្ងៃ7មករាលោកជាមសុកនិយាយវត្តសាស្ត្របានល្អតើលោកហ៊ុនសែនហ៊ានចាក់ទេខ្ញុំជឿថាលោកហ៊ុនសែនអត់ហ៊ានចាក់ទេអ្វីដែលលោកហ៊ុនសែនយកលោកជាមសុកទៅចាក់ស្រុកខ្មែរបំរើផលប្រយោជន៍នៅស្រុកខ្មែរគឺលោកហ៊ុនសែនកំពុងប្រើលោកជាមសុកឲ្យនិយាយបំផ្លាញខ្មែរព្រោះលោកជាមសុកអត់មានតិចនិចនិយាយជាងលោកផៃស៊ីផាងលោកឈៀងវុនលោកសុកសាននេះជាចំណុចដែលកណាមើលឃើញបាទលោកសុនសុនពេលកាលពីថ្ងៃទី8ព្រឹកឃើញជែមសុកធ្វើការផ្សាយបន្តផ្ទាល់ជាង2ម៉ោងហើយក្នុងនោះមានផៃស៊ីផានបានលើងមុតទេ
ជាភាសាអង់គ្លេសថា very dedicated regard អញ្ចឹងប្រែមកវិញថាផៃស៊ីផានបានឡើងមកសរសើរជាមសុខនៅពីនឹងថាជាអ្នកដែលធ្វើការដែលមានការបដិញ្ញាចិត្តខ្ពស់សូមទទួលបានការគោរពពីផៃស៊ីផានដូច្នេះរឿងទាំងអស់នឹងមើលមកហាក់បីដូចជាមានការតាកតងគ្នាជាលក្ខណៈប្រពន្ធយ៉ាងស្អិតល្មួតល្អក៏ប៉ុន្តែរឿងដែលជាមសុខនិយាយចំណុចខ្សោយពីរដ្ឋាភិបាលឃើញប្រពន្ធសបផ្សាយរបស់រដ្ឋាភិបាលអត់ហ៊ានចាក់ទេប៉ុន្តែជាមសុខគិតលើកឡើងថាបើសិនជារដ្ឋាភិបាលព្រមស្ដាប់គណិតរបស់គាត់ហេតុអីគាត់មិនប្រថុយគាត់ត្រូវប្រថុយហើយប៉ុន្តែអ្វីដែលហ៊ុនសែនអោយជាមសុខប្រថុយគឺប្រថុយវ័យគណៈបក្សសង្គ្រោះជាតិប្រថុយភូតថាពួកសង្គ្រោះជាតិនឹងជាអ្នកវ័យ8ឆ្នាំបាយប៉ុន្តែអារឿងទាំងវើដែលហ៊ុនសែនធ្វើហ៊ុនសែនអរហ៊ានប្រថុយចាក់អោយមហាជនស្ដាប់ទេដូច្នេះសូមលោក007មើលត្រង់ចំណុចនេះមួយទៀតថាជាមសុខគាត់ប្រថុយដោយសារគាត់មើលឃើញថារដ្ឋាភិបាលស្ដាប់គាត់ហើយក្រមរដ្ឋាភិបាលខំមកប្រសើរគាត់ប៉ុន្តែផ្ទុយទៅវិញអត់បានចំណុចទៅជាតិទេដោយលោកលើខាងដើមអញ្ចឹងជាមសុខមកដល់មុខនេះអត់បន្រើជាតិទេគឺបន្រើហ៊ុនសែនដូច្នេះបើសិនជាជាមសុខថាមិនបានបន្រើហ៊ុនសែនមិនមែនជាមនុស្សហ៊ុនសែនតែជាការបោកប្រាស់មហាជនដើម្បីបានផលប្រយោជន៍ទេលោក007នឹងហើយរឿងផលប្រយោជន៍សូមឲ្យបងប្អូនយើងទាំងអស់តាមដានអំពីបញ្ហាហ្នឹងដោយខ្ញុំជម្រាបអញ្ចឹងបើអស់លោកទៅធ្វើការមិនយកកម្រៃអាហ្នឹងវាជារឿងមួយផ្លែកណាជារឿងមួយផ្លែកតែបើយើងបំរើជាតិអត់យកកម្រៃអាហ្នឹងយើងទៅជាវគ្គបរោះតែបើយើងទៅធ្វើការបំរើបុគ្គលអត់យកកម្រៃអាហ្នឹងជារឿងមួយផ្លែកហើយអញ្ចឹងខ្ញុំអត់ចាំបាច់អត់មានចាំបាច់ឲ្យយោបល់ទេអំពីបញ្ហាហ្នឹងព្រោះបងប្អូនអាចមានវិចារណញ្ញាណដើម្បីវិនិច្ឆ័យបានអូខេលូសុនសុនពីឥឡូវស្ដាប់សន្តិជេមសុខបន្តស្ដាប់សន្តិជេមសុខបន្តចាំយើងធ្វើការអធិប្បាយថែមទៀតស្បត់បើវាចេះទៅពីអ្នកប្តីប្រពន្ធអាប្រវេថោកនឹងឲ្យកាន់ឆ្នាំងដីមួយទៅដាំបាយបែកឆ្នាំងអឺបងប្អូនណាបន្តទៅទៀតសួរវាចេះធ្វើអីចេះគោះពងន់ដាក់ចំមកអាប្រវេថោកណា Can you imagine thatPrime Minister Hun Sen is so powerful. តែយើងអាចនឹកដល់ទេសម្តេចហ៊ុនសែនគាត់អាចគ្រប់គ្រងប្រទេសបានពីព្រោះគាត់មាន structure របស់គាត់គាត់មានអីទាំងអស់បានមកបានអូខេលូ007ជាមសុខបានលើកឡើងថាសម្តេចហ៊ុនសែនមានអំណាចខ្លាំងហើយការដឹកនាំគិតមានប្រពន្ធច្បាស់លាស់ហើយពុកប្របេថោមិនដែលចង់ឈ្នះទេប៉ុន្តែបើសិនជាហ៊ុនសែនមាន structure រឹងមាំមានអំណាចពេញលិញមែនហេតុអីក៏ចាំបាច់រំលាយគណៈបក្សសង្គ្រោះជាតិបើសិនជាអស្ចារ្យហើយដល់ពុះសូមលោក00ព្រឹលជួយបញ្យលចំណុចនេះតិចមើលកន្លែងនឹងហើយដែលចង់និយាយថាអ្នកដែលប្រវេថោកជាងគេហ្នឹងគឺលោកហ៊ុនសែនបន្ទាប់មកលោកជាផ្សកហ្នឹងអាហ្នឹងទី1ទី2សួរថាលោកហ៊ុនសែនមានអំណាចមកពីណាបើយើងមើលប្រវត្តិរបស់លោកហ៊ុនសែនឥឡូវអស់លោកចូលទៅមើលប្រវត្តិគូប្រេងមិនព្រាត់ឬក៏អាពាហ៍ពិពាហ៍ក្នុងស្រុកកលយុគរបស់គាត់ត្រង់ចំណុច1ដែលគាត់និយាយថាគាត់នៅក្នុងឆ្នាំ1973គាត់ធ្វើការវាយប្រហារយ៉ាងធំមួយនៅបន្ទាយស្រីអត់នៅអីអាសំថ្ងៃនេះគុលស្ពានអារីសូណានេះគាត់ធ្វើការវាយប្រហារយ៉ាងធំមួយដើម្បីរំលឹកខួបលើកទី3របស់រណសិរ្សរួមរួមជាតិនឹងដឹកនាំរាសនុនៅក្នុងឆ្នាំ73ហើយគាត់ថានេះជាលើកទី1ដែលគាត់វាយប្រហារជាមួយកងទ័ពខ្មែរអស់លោកមើល
ពីឆ្នាំ7ពីថ្ងៃ18មិនិនា1970លោកលន់ណុលកំពុងវាយប្រហារជាមួយអ្នកណាគឺជាមួយយុទ្ធយកងចុះហេតុអីបាននៅក្នុងឆ្នាំ1973លោកហ៊ុនសែនគាត់ថាគាត់វាយប្រហារជាមួយអូគាត់វាយជាមួយខ្មែរអញ្ចឹងបានន័យថាម៉េចគាត់នៅក្នុងពួកយកងទេបាទគាត់វាយប្រហារជាមួយខ្មែរចំណុចនេះបងប្អូនត្រូវគិតថាលោកហ៊ុនសែនគាត់បំរើយួនតាំងពីចូលព្រៃម៉ាគីមកអំណាចដែលគាត់បានមកសពថ្ងៃនេះគឺយួនជាអ្នករៀបចំឲ្យគាត់ឡើងអញ្ចឹងហើយបានយើងឃើញផលប្រយោជន៍ទៅយួនវាអត់មានផលប្រយោជន៍មកខ្មែរទេការកសាងជាង40ឆ្នាំនេះរួមសំទាំងគាត់ស្របច្បាប់និងអត់ស្របច្បាប់ហើយនឹងការបំផ្លាញស្រុកខ្មែរបើយើងយកទៅទូទាត់គ្នាទៅវាអត់ទាន់ត្រូវទេអញ្ចឹងហើយបានយើងអ្នកស្នាជាតិយើងមើលឃើញភាពគ្រោះថ្នាក់របស់ជាតិដោយសាសនាដែរលោកហ៊ុនសែនព្រោះគាត់មិនមែនបំរើខ្មែរគាត់បំរើយួនអញ្ចឹងគាត់មានកម្លាំងខ្លាំងខ្លាដោយលោកជាមសុកនិយាយហ្នឹងគឺដោយសារយួនជាអ្នកការពារឥឡូវខ្ញុំលើកឧទាហរណ៍មួយទៀតលោកជាមសុកគាត់បាននិយាយអំពីម្ដាយគាត់ថាគាត់ម្ដាយគាត់នឹងគោរពសៀងនោះអើយគោរពគាត់មានបងប្រុសមួយធ្វើទាហានពេលទៅចេញច្បាំងម្ដាយគាត់ថាមិនបាច់មានយន់មានអីទេឲ្យនិយាយតែឈ្មោះសម្ដេចទៅសេះសេះអនុសេះអនុគេបាញ់អត់ត្រូវទេនៅពេលដែលស្រុកយើងកើតកលយុគបងប្អូនគាត់ទៅស្រាប់ទាំងអស់ម្ដាយគាត់គាត់នឹងឃើញរូបថតសៀងនោះជេរបន្តិចយំសោកច្រាស់អេះលេងគ្រប់សៀននោះដូចកាលពីមុនទៀតហើយយើងសួរថាតើមូលហេតុអីបានគាត់ធ្វើចឹងនឹងទីមួយហើយលោកជាមសុខក៏គាត់បាននិយាយដែរគាត់ក៏ធ្លាប់ជឿសៀននោះក្រោយពីគាត់សិក្សាមកគាត់ឃើញសៀននោះមានកំហុសហើយឥឡូវនេះគាត់មើលឃើញហ៊ុនសែនថាជាអ្នកការពារនៅសន្តិភាពជាអ្នកអភិវឌ្ឍប្រទេសជាតិក៏ប៉ុន្តែគាត់ភ្លេចស្ដាប់សម្ដីហ៊ុនសែនថាអត់ពីគាត់ទៅមានសង្គ្រាមអត់ពីគាត់ទៅអត់មានការអភិវឌ្ឍអត់ពីគាត់ទៅសំបីតវត្តក៏អត់មានធ្វើដែរតែចំណុចហ្នឹងយើងឃើញយ៉ាងម៉េចអញ្ចឹងសន្តិភាពដែលមានតែលោកហ៊ុនសែនណាអាហ្នឹងយួនគេចង់បញ្ជាក់ថាអញ្ចឹងនៅក្នុងរដ្ឋធម្មនុញ្ញហ្នឹងលោកហ៊ុនសែនថារដ្ឋធម្មនុញ្ញគេចង់អញ្ចឹងយ៉ាងយួនចង់បញ្ជាក់ប្រាក់ខ្មែរខ្មែរខ្មែរនាយករដ្ឋមន្ត្រីបើមិនអញរើសទេស្រុកឯងត្រូវតការសង្គ្រាមប៉ិនគេអត់និយាយអញ្ចឹងទេគេនិយាយថាបើអត់ហ៊ុនសែនទៅអត់ការសង្គ្រាមអញ្ចឹងលោកហ៊ុនសែនគាត់ស្មានគាត់ថាជាអតិទេពគាត់អត់ដឹងថាគាត់ហ្នឹងកំពុងតែបំរើនយោបាយយួនទេព្រោះពេលខ្លះច្បាប់គាត់មិនដែលមើលទេព្រោះយួនអ្នកធ្វើឲ្យណាគាត់ឡាយដើរលក់ប្រមាន់ពងទាអីចឹងទៅណាឡាយថាដើរញ៉ាំបាយជាមួយអ្នកស៊ីក្លូអីចឹងទៅប៉ុន្តែអាកិច្ចការប្រទេសជាតិធំធំគាត់អត់មើលទេដូចជាការចំណាក់ស្រុកការបាក់បង់ការងារការបាក់បង់ប្រព័ន្ធ EBA នឹងដោយសារមូលហេតុអីមូលហេតុអីគាត់អត់មើលទេគាត់កំពុងតែសប្បាយណាស់សប្បាយនឹងហើយដែលយើងនិយាយថាអំណាចរបស់គាត់នឹងយួនកំពុងតែការពារឲ្យប៉ុន្តែអំណាចនេះនឹងបាត់ទៅវិញនៅពេលដែលគាត់ចាប់បំផ្លាញគណៈបក្សសង្គ្រោះជាតិនៅ2017នេះអំណាចគាត់នឹងចាប់ផ្ដើមបាក់មកវិញហើយអញ្ចឹងបងប្អូនមើលទៅសប្ដាហ៍ថ្ងៃយើងឃើញហើយអ្នកដែលគេបំផ្លាញខ្មែរមិនមែនគណៈបក្សសង្គ្រោះជាតិមិនមែន
ប្រវេថោកដោយលោកជាសុកនិយាយនោះទេអ្នកប្រវេថោកហ្នឹងកំពុងតែការពារឆ្នាំងបាយខ្មែរគណៈបក្សសង្គ្រោះជាតិកំពុងតែការពារឆ្នាំងបាយខ្មែរព្រោះអា EBA ហ្នឹងដែលយើងចោទថាជាឆ្នាំងបាយរបស់ខ្មែរហ្នឹងដែលគេឲ្យខ្មែរមានស៊ីមានចុកហ្នឹងគេឲ្យយើងដោះស្រាយគ្នាតាមរបៀបនយោបាយអញ្ចឹងនៅពេលដែលលោកហ៊ុនសែននឹងផ្លាញគណៈបក្សសង្គ្រោះជាតិគណៈបក្សសង្គ្រោះជាតិកំពុងតែការពារសូមឲ្យលោកហ៊ុនសែននឹងវិលស្ថានភាពនឹងទៅដូចដើមវិញដើម្បីរក្សាឆ្នាំងបាយតែពួកយួនយើងដឹងហើយវាបង្កើតប្រឡងណាដោយថ្ងៃ7មករាអញ្ចឹងវាចូលមកឆ្លៀបពីខ្មែរវាប្រាប់តាខ្មែរពលរាមខ្មែរឲ្យដឹងគុណវាឥឡូវនេះវាបំផ្លាញ EBA វាចោលគណៈបក្សសង្គ្រោះជាតិជាអ្នកដើរបំផ្លាញ EBA ណាបើគណៈបក្សសង្គ្រោះជាតិនឹងមានថ្មីមាត់មានអធិបុលម្លឹងម្លឹងមិនក៏មិនប្រាប់អន្តរជាតិនឹងឲ្យដកហ៊ុនសែនចេញទៅលោកសុនសុនពេលលោកសុនសុនពេលចំណុចនេះអាត្មាមានការព្រួយបារម្ភក្រែងសហគមន៍អន្តរជាតិគេចាប់ផ្ដើមដំណើរការភ្យូ EBA បានស្រេចជាស្ថាពរអាចក្រុមជេមសុកនិងហ៊ុនសែនបង្កើតរោងចក្រផលិតពលរដ្ឋមានថាគេដក EBA ដោយសារគណៈបកសង្គ្រោះជាតិតើគណៈបកសង្គ្រោះជាតិអាចរងគ្រោះដោយសារដំណើរការនៃការជួយរក្សាឆ្នាំងបាយខ្មែរទេសូមលោកជួយផ្ដល់ជាគណិតឲ្យដល់ជនរួមជាតិខ្មែរយើងកុំឲ្យយល់ច្រឡំថាដំណើរការនៃការដក EBA ជាការញុះញង់របស់គណៈបកសង្គ្រោះជាតិដោយជេមសុកនិយាយពីព្រោះ EBA គឺគេមានលក្ខខណ្ឌជាក់មួយជាមួយសូមលោកជួយពន្យល់បន្ថែមដើម្បីកុំឲ្យមហាជនយើងចាប់អារម្មណ៍ថាសង្គ្រោះជាតិដើរលើផ្លូវខុសដល់ពួកអញ្ជើញដោយខ្ញុំបានជម្រាបមុនថា EBA នេះម្ចាស់ដែលគេឲ្យគេនៅក្នុងនៃនយោបាយហើយអ្នកបំផ្លាញ EBA ក៏បំផ្លាញនៅក្នុងនៃនយោបាយដែរអញ្ចឹងដឹងហើយហើយអ្នកណាដែលបំផ្លាញក៏យើងដឹងដែរមិនមែនគណៈបក្សសង្គ្រោះជាតិជាអ្នកបំផ្លាញទេគណៈបក្សសង្គ្រោះជាតិគឺជាអ្នករងគ្រោះហ៊ុនសែនជាអ្នកបំផ្លាញ EBA ហើយហ៊ុនសែននឹងធ្វើការឲ្យគណៈបក្សប្រជាជនហើយគណៈបក្សប្រជាជននឹងលោកគេសុកដឹងថាដើមកំណើតវាមកពីណាគេមាននីតួនីតិអីនៅក្នុងស្រុកខ្មែរតួនីតិគេមាន2កាងអំណាចទី1អញ្ចឹងអ្វីដែលគេធ្វើតាំងពីកៅ3មកដល់ថ្ងៃនេះគេកំពុងតែកាងអំណាចហើយនៅពេលដែលគេកាងអំណាចបានគេបំរើអីបំរើខ្មែរឬក៏បំរើអីគឺបំរើមហិច្ឆតាលោកលួតរបស់យួនអនុត្តរភាពវិទ្យានិយមរបស់យួនគេអត់មានបំរើខ្មែរទេបើគេបំរើខ្មែរគេអត់រំលាយគណៈបក្សសង្គ្រោះជាតិទេព្រោះគណៈបក្សសង្គ្រោះជាតិកំពុងតែកសាងខ្មែរចាប់ផ្ដើមកសាងលទ្ធិប្រជាធិបតេយ្យចង់ឲ្យខ្មែរនឹងមានសុខសប្បាយដោយប្រទេសគេដែលគេប្រកាន់យកលទ្ធិប្រជាធិបតេយ្យនៅពេលដែលយើងបំផ្លាញអ្នកដែលកំពុងតែកសាងខ្មែរហើយយើងបង្វែរស្ថានភាពមកថាអ្នកបំផ្លាញនឹងទៅជាអ្នកក្បត់អត់ទីអ្នកជួយហើយអាអ្នកការពារទៅជាអ្នកបំផ្លាញអានឹងហើយដែលខ្មែរថាដាក់លោកជាសុខបងប្អូនខ្មែរយើងហើយនៅពេលដែលយើងវល់ខួរយើងគិតតែពីឆ្នាំបាយអញ្ចឹងហើយបានខ្ញុំថាអាឆ្នាំបាយនឹងវាជាសម្ដីរបស់យួនដែលគេមិនឲ្យខ្មែរគិតអីទេគិតតែឆ្នាំបាយទៅនយោបាយទៅគេគិតដូច្នេះលោកហ៊ុនសែនគាត់ដាក់ដឹងថាគាត់ទាំងកំពុងធ្វើអីទេលោកសុនថាគាត់ធ្វើអញ្ចឹងត្រូវលោកសុនសុនពលខ្ញុំធៀបមើលឃើញថាវាអត់ត្រូវអូខេលោកសុនសុនពលតើគណៈបក្សសង្គ្រោះជាតិគូមានសារបញ្ជាក់ទៅប្រជាពលរដ្ឋយ៉ាងណាអំពីការជំរុញឲ្យសហគមន៍អន្តរជាតិពិនិត្យមើលលើគោលការណ៍ EBA
ហើយបើសិនជាសង្គ្រោះជាតិមិនមានសារបញ្ជ្រាបទៅមហាជនថាសហគមន៍មរុកគីដក EBA មិនមែនជាការបញ្ជារបស់គណៈបកសង្គ្រោះជាតិទេគឺគោរពតាមគោលការណ៍គេសាយមួយណាដែលអាចផ្ដល់ប្រជាពលរដ្ឋឲ្យមានការយល់ច្បាស់គុំដាក់បន្ទុកមកលើគណៈបកសង្គ្រោះជាតិសូមអញ្ជើញបញ្ហានេះវាជាបញ្ហាមួយជំរងចម្រាស់ដែលយើងពិបាកនិយាយគ្នាណាព្រោះលោកសំរងស៊ីគាត់បានប្រកាសខ្លួនគាត់ជាសាធារណៈហើយឥឡូវយើងឲ្យសារទៅប្រជាពលរដ្ឋដែរមកព្រោះលោកសំរងស៊ីគាត់បានប្រកាសថាមានតែគាត់មួយគត់ជាអ្នកជំរុញឲ្យមានការដាក់ប្រព័ន្ធ EBA ហ្នឹងប៉ុន្តែសម្រាប់ខ្ញុំអត់មើលឃើញថាលោកសំរងស៊ីនឹងមានថ្មីមាត់ដល់ម្លឹងទេបើលោកមានលោកសំរងស៊ីមានថ្មីមាត់ដល់ម្លឹងនោះលោកសំរងស៊ីឲ្យអន្តរជាតិនឹងទៅដកហ៊ុនសែនចេញហើយមិនចាំបាច់ឲ្យញ៉ៃដល់ថ្ងៃនេះទេអាហ្នឹងទី1សារដែលឲ្យប្រជាជនយើងពិចារណាអញ្ចឹងអ្វីដែលគេយកសារសម្ដីរបស់លោកសំរងស៊ីទៅនិយាយនឹងគេរិះគន់លោកសំរងស៊ីហ្នឹងទី1វាជាកំហុសរបស់លោកសំរងស៊ីឬមួយក៏ជាយុទ្ធសាស្ត្រនយោបាយរបស់លោកសំរងស៊ីយើងអត់ដឹងទេប៉ុន្តែបើយើងមើលនៅក្នុងន័យដែលគាត់និយាយហ្នឹងគឺបានន័យថាគាត់បានប្រាប់គេថាមានតែគាត់មួយគត់អញ្ចឹងគេយកអាសម្ដីហ្នឹងទៅវាយប្រហារគាត់ដើម្បីឲ្យប្រជាជនហ្នឹងដាក់បន្ទុកមកលើគាត់អាហ្នឹងវាជាបញ្ហាមួយប៉ុន្តែទាំងអស់ហ្នឹងស្ថិតនៅក្នុងខ្លងយួនទាំងអស់នេះបើខ្ញុំនិយាយថាស្ថិតក្នុងយួនទាំងអស់អញ្ចឹងបើខ្ញុំនិយាយថាពាក្យថាស្ថិតក្នុងយួនរបស់ប្អូនយើងពិបាកអាហ្នឹងយល់ប៉ុន្តែมันអាចមានពេលពយល់ប៉ុន្តែថ្ងៃក្រោយនឹងនិយាយប៉ុន្តែសារដែលចង់បញ្ជាក់ប្រាប់ថា EBA នេះមិនមែនគណៈបកសង្គ្រោះជាតិហ្នឹងមានអធិបុលអីទៅបំផ្លាញ EBA ហ្នឹងទេគឺគណៈបកប្រជាជនទេដែលมันគោរពគោលការណ៍5ចំណុចរបស់សហគមន៍យុរ៉ុបដែលគេដាក់ឲ្យអញ្ចឹងគណៈបកសង្គ្រោះជាតិរងចាំតាលោកហ៊ុនសែនគោរពអា5ចំណុចហ្នឹងហើយកំពុងតែបង្ខំឲ្យលោកហ៊ុនសែនគោរព5ចំណុចដែលសហគមន៍យុរ៉ុបគេដាក់ឲ្យហ្នឹងគឺប្រព័ន្ធ EBA ហ្នឹងវាដឹងតែបានហ្នឹងទី1ពិសាដែលយើងត្រូវប្រាប់បងប្អូនប្រជាជនឲ្យយល់អញ្ចឹងគំគិតថាលោកសំរងស៊ីនឹងជាអ្នកដើរបំផ្លាញឆ្នាំបាយខ្មែរលោកសំរងស៊ីមានអធិបុលអីទៅបំផ្លាញទេព្រោះទូតគេមាននៅពេញសកលខ្មែរប្រជាធិបតេយ្យរបស់យើងគឺជាប្រជាធិបតេយ្យត្រាដូច្នេះម្ចាស់កុងត្រាគេរងចាំមើលហើយអ្នកដែលអនុវត្តកុងត្រាគឺរដ្ឋាភិបាលអញ្ចឹងមិនមែនដល់លោកហ៊ុនសែនទេទោះជាអ្នកណាឡើងរដ្ឋាភិបាលក៏ដោយបើយើងមិនអនុវត្តឲ្យត្រូវអាកុងត្រានឹងទេគឺយើងទទួលរងគ្រោះដូចនេះដូច្នេះលោកសំរងស៊ីនៅគណៈបកសង្គ្រោះគឺជាជនរងគ្រោះលោកហ៊ុនសែនជាអ្នកបំផ្លាញនៅក្នុងនៃនយោបាយបំផ្លាញ EBA នេះគឺនៅក្នុងនៃមួយទៀតបើយើងនិយាយជ្រៅទៅគឺយួនចង់ឲ្យខ្មែរមានសង្គ្រាមដែលខ្ញុំលើកឧទាហរណ៍មួយនៅក្នុងឆ្នាំ1973ពេលដែលអាមេរិកកាំងដាក់បទចុបាញ់ជាមួយយួនយួនទទួលយកលាវទទួលយកតែក្រុមខ្មែរក្រហមដែលដឹកនាំដោយយួនអត់ទទួលយកទេឆ្នាំ73អត់ទទួលយកប័ណ្ណជប៉ាញ់ទេដោយសារការមិនទទួលយកប័ណ្ណជប៉ាញ់ហ្នឹងហើយបានយើងមានសង្គ្រាម70ណាបានយើងមានសង្គ្រាមនៅ75បងប្អូនយល់ចំណុចនេះ EBA ដូចគ្នា EBA ដូចគ្នាណាយើងអត់ទទួលយក5ចំណុចរបស់សហគមន៍អន្តរជាតិនេះវាចាប់ផ្ដើមមួយទៅដល់តនកម្មផ្សេងផ្សេងទៀតហើយនឹងឈានទៅដល់ការបិទសេដ្ឋកិច្ចទាំងស្រុងឈានដល់ការបិទសេដ្ឋកិច្ចទាំងស្រុងគឺនៅលើលោកហ៊ុនសែនក៏ប្រាប់យើងហើយគាត់ថាបើ EBA នឹងកុំតិចគណៈបកប្រឆាំងចោលទាំងអស់
គាត់ដឹងទាំងអស់សម្បីអរជួបប្រជុំគ្នានៅតាមខាងតាមរស្ដង់អីគឺគាត់ដឹងទាំងអស់ដូច្នេះយោងទៅតាមសម្ដីនេះគឺស្រុកខ្មែរនឹងមានសង្គ្រាមក្នុងរយៈពេល2023ឬក៏2028នេះជាការ estimate របស់ខ្ញុំព្រោះយួនគេដាក់ដល់កម្រិតមួយឲ្យខ្មែរកើតសង្គ្រាមយើងសួរថាហេតុអីបានយួនសុខចិត្តឲ្យខ្មែរកើតសង្គ្រាមព្រោះយួនចង់ដកលោកហ៊ុនសែនចេញទី1ពេលដែលដកលោកហ៊ុនសែនចេញកាត់បន្ថយអធិបតេយ្យចិនទី2ទី3យួនត្រូវតែយកខ្មែរឲ្យបានដើម្បីយកខ្មែរបានត្រូវតែឲ្យខ្មែរនឹកអូខេលោកសុនសុនពឹងចំណុចនេះចំណុចចាប់អារម្មណ៍ចំណុចចាប់អារម្មណ៍គេចង់ធ្វើយ៉ាងណាឲ្យហ៊ុនសែននឹងរឹងទៅទឹងមិនទទួលយកគោលការណ៍ EBA ហើយក្រោយពីគោលការណ៍ EBA ត្រូវបានគេដកចេញសេដ្ឋកិច្ចត្រូវបានហុំពឹតដោយទណ្ឌកម្មហើយក្រោយពីទណ្ឌកម្មនៅពីនេះហ៊ុនសែនអត់មានជំរឿអ្វីក្រៅពីបង្កភាពចលាចលទីក្នុងឬក៏ហៅថាប្រកាសសង្គ្រាមឯងនៅពេលដែលខ្មែរកើតសង្គ្រាមនៅពីនេះណាប្រទេសខ្មែរនឹងបាត់បង់អធិបតេយ្យភាពពលរដ្ឋភាពលែងមានហើយប្រជាពលរដ្ឋចាប់ដើមស្លាប់បន្តស្លាប់បន្តហើយក្នុងពេលដែលខ្មែរមានបញ្ហាយូននឹងធ្វើជាអ្នកសម្របសម្រួលមកយកគុណជាលើកទី2បន្តឲ្យខ្មែរដឹងគុណ40ឆ្នាំតទៅមុខទៀតដីខ្មែរលមុំអស់ហើយនៅពេលនេះអញ្ចឹងតាកតងនឹងចំណុចនេះសង្គ្រោះជាតិគូតែពន្លឿនកិច្ចការការទូតធ្វើការដោយមិនរៀតថយរឿងការចោតប្រកាន់ថានៅពីក្រោយការដក EBA ទេតើសង្គ្រោះជាតិគូធ្វើការជាមួយនឹងសហគមន៍អន្តរជាតិក្នុងកម្រិតណាដើម្បីឲ្យទប់ស្កាត់ផែនការនៃការរុញឲ្យខ្មែរកើតសង្គ្រាមរបស់លោកហ៊ុនសែនដែលមានយូនបញ្ជានៅក្រោយខ្នងសូមអញ្ជើញខ្ញុំឃើញគណៈបកសង្គ្រោះជាតិជាជំហានក្រោយទេជំហានមុខបោះទៅណាគណៈបកសង្គ្រោះជាតិបោះទៅហ្នឹងឯងចំណុចកើតសង្គ្រាមអត់សង្គ្រាមថឹកនៅលើដៃលោកហ៊ុនសែនដែលគាត់គិតពិចារណាបានច្បាស់លាស់ហើយបើលោកជាងសុកចង់ឡប់ពីចង់ការពារខ្មែរសូមត្រឡប់ពីលោកហ៊ុនសែនរបៀបហ្នឹងវិញកុំនិយាយអំពីគណៈបកសង្គ្រោះជាតិជាអ្នកបំផ្លាញឆ្នាំបាយខ្មែរសូមនិយាយប្រាប់លោកហ៊ុនសែនឲ្យគាត់គិតអំពី5ចំណុចរបស់សហគមន៍អឺរ៉ុបហើយនឹងគោលបំណងដែលគេបំផ្លាញគណៈបកសង្គ្រោះជាតិតើគេមានគោលបំណងអីបានបំផ្លាញគណៈសង្គ្រោះជាតិព្រោះខ្មែរកំពុងថឹកនៅក្នុងសេចក្តីសោកសៅហើយអីបានយើងបង្កើតឲ្យមានបញ្ហាដំណើរប្រជាធិបតេយ្យយើងរដាក់រដប់មែនក៏ប៉ុន្តែយើងអត់បានបែកបាក់គ្នាទេអ្នកដែលបង្កឲ្យមានការបែកបាក់គឺលោកហ៊ុនសែននៅពេលដែលខ្មែរមានការបែកបាក់ពេលហ្នឹងហើយដែលយួនគេបានលទ្ធផលពេលណាដែលខ្មែរមានសង្គ្រាមខ្មែរបាត់បង់អីបាត់បង់ទឹកដីបាត់បង់ទ្រព្យសម្បត្តិបាត់បង់អាយុជីវិតខ្ញុំអាចនិយាយបានមួយទៀតគេយកខ្មែរដោយរបៀបខ្លាសម្រាប់សត្វនេះដែលយើងកំពុងធ្វើសពថ្ងៃហ្នឹងចាប់ពី2017អាហ្នឹងរបៀបខ្លាសម្រាប់សត្វខ្ញុំថាលោកហ៊ុនសែនអត់ទទួលយកតែអីទាំងអស់ព្រោះគាត់អត់បានគិតទៅដល់ចំណុចហ្នឹងព្រោះគាត់មានពីគ្រូរបស់គាត់គ្រូគាត់ប្រាប់ឲ្យធ្វើម៉េចគាត់ធ្វើអញ្ចឹងគាត់អត់បានគិតឲ្យហួសពីគ្រូប្រាប់ទេហ្នឹងហើយបានយើងថាហ៊ុនសែនមិនមែនជាមនុស្សបញ្ញាមិនមែនជាមនុស្សឆ្លាតដោយលោកជាមសុខនិយាយទេបើមនុស្សបញ្ញាគេគ្រាន់តែមើលរដ្ឋធម្មនុញ្ញអត់ពីគាត់កើតសង្គ្រាមនឹងគេគួរតែកែឲ្យរដ្ឋធម្មនុញ្ញហ្នឹងមិនត្រូវកែច្បាប់
ដែលមិនបានការទេច្បាប់អង្គការសង្គមស៊ីវិលច្បាប់សហជីពច្បាប់អីច្បាប់វាមានបានការអីអាហ្នឹងមិនបាច់ចាំកែទេនោះកែអាច្បាប់សំខាន់នឹងអូខេលោកគាត់ទៅអ្នកណាត្រូវគ្រប់លោកលោកសុនសុនពេលលោកបានលើកឡើងថាយូនរៀបចំឲ្យខ្មែរមានបញ្ហារឿង EBA ដើម្បីរុញឲ្យខ្មែរកាត់សង្គ្រាមហើយជេមសុកបានលើកនៅក្នុងការធ្វើ live show របស់គាត់គាត់ថា EBA អត់សំខាន់ទេប្រទេសលើពិភពលោកគេអត់ EBA មិនក៏គេរស់បានសូមកំភីពេកនឹងជាភាសារបស់ជេមសុកតែជេមសុកអ្នកជួយជ្រោមជ្រែងជួយជោគជួយចែវឲ្យខ្មែរបាត់បង់សេដ្ឋកិច្ចឲ្យខ្មែរជួបបញ្ហាឲ្យខ្មែរកើតកលយុគទេលោកសុនសុនពេលកន្លែងនឹងហើយបានខ្ញុំចង់ប្រាប់ថាលោកជេមសុកនឹងគាត់មិនមែនអ្នកនយោបាយទេគាត់អ្នកប្រវត្តិសាស្ត្រអ្នកប្រវត្តិសាស្ត្រគឺគាត់និយាយអីនៅពេលដែលវាកើតហើយអាហ្នឹងគាត់និយាយត្រូវតែមិនទាន់កើតគាត់អត់អាចនិយាយត្រូវទេអញ្ចឹងគាត់និយាយនៅឲ្យតែមើលឃើញគាត់ឃើញតែខ្វែមានស៊ីមានចប់សបោសបាយនៅ2017ហ្នឹង2018-19ហ្នឹងវាសបោសបាយប៉ុន្តែចាប់ពី2017ទៅ10ឆ្នាំទៅមុខទៀតតើខ្មែរសុខសบายទេបើសិនជានៅយើងនៅលក្ខណៈរបៀបហ្នឹងណាពី2019ទៅ10ឆ្នាំទៅមុខទៀតតើយើងមានស្ថិរភាពដូចសម័យហ្នឹងទេហើយជាចំណុចចាប់ផ្ដើមនៃការបង្កាត់ភ្លើងដឹកសន្តិភាពបង្កាត់ភ្លើងដឹកការអភិវឌ្ឍនៃរបស់ខ្ញុំចង់និយាយអញ្ចឹងខ្ញុំចង់និយាយថាគោលបំណងអ្នកបំផ្លាញ EDA អំបំផ្លាញគណៈបកសង្គ្រោះជាតិនេះគឺគេចង់ធ្វើឲ្យលោកហ៊ុនសែនហ្នឹងមានកំហុសជាមួយអន្តរជាតិទី1ដើម្បីឲ្យលោកហ៊ុនសែនមានកំហុសជាមួយអន្តរជាតិលោកហ៊ុនសែនអត់ត្រូវទទួលយកអីទាំងអស់ពីអន្តរជាតិព្រោះអន្តរជាតិនេះគេបោកបាក់20ឆ្នាំហើយមានអ្នកជួយថ្មីហើយគឺចិនបាទមានអ្នកជួយថ្មីដូច្នេះមិនបាច់និយាយពីរឿងទណ្ឌកម្មអន្តរជាតិទេជាមួយហ៊ុនសែនមិនបាច់និយាយទេសូមផ្ដាំទៅដល់សហគមន៍អន្តរជាតិនេះបើខ្ញុំធ្វើអ្នកនយោបាយខ្ញុំអត់ទៅឡប់ពីជាមួយអន្តរជាតិអំពីបញ្ហានេះព្រោះខ្ញុំដឹងគោលបំណងអ្នកបំផ្លាញហើយនឹងចង់ឲ្យខ្មែរទៅជាយ៉ាងណាខ្ញុំដឹងហើយអានេះបើខ្ញុំអ្នកនយោបាយបើខ្ញុំទៅឡប់ពីជាមួយអន្តរជាតិខ្ញុំអត់ឡប់ពីអញ្ចឹងទេខ្ញុំអាចនិយាយភាសាមួយទៀតថាសពថ្ងៃនេះគឺជារបៀបខ្លាសម្រាប់សត្វអញ្ចឹងខ្មែរក៏ងាប់ដែរនៅក្នុងប្រភេទហ្នឹងហើយមួយយ៉ាងទៀតដែលគេកំពុងតែកែច្បាប់ឲ្យអ្នកសុំសិទ្ធិនយោបាយទៅធ្វើគណៈបកធ្វើអីឬក៏បោះឆ្នោតអីហ្នឹងអាហ្នឹងគឺរបៀបពោះសម្រាប់សត្វហើយបងប្អូនទៅយល់កាលណាពោះចាប់ផ្ដើមលេបសត្វយើងទៅជួយអាសត្វហ្នឹងវាងាប់ហើយអត់មានឆេនតែសត្វហ្នឹងរស់ទេពោះពោះលេបនៅពេលសត្វងាប់ពោះថ្លាន់លេបនៅពេលសត្វងាប់អញ្ចឹងវិធីទៅបោះឆ្នោតដែលយើងបោះឆ្នោតតាមពី93រហូតមកដល់ថ្ងៃនេះគឺជាវិធីបោះឆ្នោតដោយរបៀបក្រម7មករាគឺអ្នករៀបចំណាតា93យើងបាននិយាយទេព្រោះវាចាញ់វាអត់ទទួលស្គាល់បើតែចាប់ពី98មកដល់នេះពួកក្រុម7មករាគឺអ្នករៀបចំអញ្ចឹងបាននេះក្រុម7អ្នកណាគឺយួនជាអ្នករៀបចំបើយើងតែបោះឆ្នោតរបៀបហ្នឹង10 20ឆ្នាំទៅខាងមុខទៀតខ្មែរនឹងចូលស្ថានភាពរបៀបពោះឆ្នាំលេខសັດហើយជួយលេងបានហើយកម្ពុជាក្រោមជាទី2ជាគ្នានឹងជាការមើលឃើញរបស់ខ្ញុំហើយបើយើងធ្វើដូចសពថ្ងៃនេះកុំរំពឹងថាហ៊ុនសែននេះទទួលយកស្អីទាំងអស់ព្រោះយួនគេចង់សម្លាប់ខ្មែរដោយខ្លាសម្លាប់សត្វណាខ្ញុំជឿថាយួនយកវិធីហ្នឹងដើម្បីយកខ្មែរបានគឺយកតាមរបៀបខ្មែរសម្លាប់សត្វនៅពេលបច្ចុប្បន្ននេះព្រោះបើធ្វើតាមរបៀបពោះសម្លាប់សត្វគ
ឺវាត្រូវនៅជាប់ឆ្អឹងមួយដែលយួនពិបាកនឹងដោះស្រាយគឺចិនអញ្ចឹងបើយើងធ្វើរបៀបខ្មាក់ខ្លាសម្រាប់សัตว์ឲ្យខ្មាក់ការសង្គ្រាមពេលហ្នឹងចិនរត់ទៅស្រុកវាវិញបាត់ហើយជឿខ្ញុំថាចិនអភិវឌ្ឍលើដីចិនមកយកធនធានខ្មែរទៅចិញ្ចឹមប្រជាជនគេតែយួននយោបាយយួនដីណាបងប្អូនទៅចាំណានយោបាយយួនដីសប្តាហ៍នេះគេពញាពេលដើម្បីឲ្យចិនហ្នឹងចាក់គ្រឹះសិនណាអញ្ចឹងសភាពការ23ទៅ28អស់លោកមានតែចាំលោកសំងស៊ីនិយាយឯងឥឡូវខ្ញុំសុំលើកអញ្ចឹងមួយដើម្បីឲ្យលោកយល់អំពីនយោបាយលោកសំងស៊ីនេះមិនមែនរត់ចោលរត់ចេញក្រៅស្រុកនេះម្ដងទេបងប្អូនដឹងទេប្រហែលដងឯងហើយពេលដែលលោកសំងស៊ីចូលទៅវិញតើយួនគេបានផលចំណេញអីលើកទី1ផលចំណេញអីលើកទី2ផលចំណេញអីគេហើយលើកបើសិនជាលោកសំងស៊ីចូលទៅវិញនៅលើកទី3នេះណាលោកសំងស៊ីប្រាប់ឯតានឹងមានការផ្លាស់ប្ដូរមួយយ៉ាងធំនេះអាចចំណុចហ្នឹងដែរខ្ញុំនិយាយមុនយួនកំពុងតែរៀបសេណារីយ៉ូដើម្បីឲ្យខ្មែរមកខាងមានការឈឺចាប់ហើយយួនគេនឹងប្រើយុទ្ធសាស្ត្រដូច1975អញ្ចឹងដូចឆ្នាំ1979អញ្ចឹងណាលោកហ៊ុនសែនកំភើកំពុងតែធ្វើយុទ្ធនាការឲ្យខ្មែរស្អប់អាមេរិកកាំងក៏ប៉ុន្តែយួនទៅអោបអាមេរិកកាំងសួរថាយួនទៅអោបអាមេរិកកាំងដើម្បីអីដើម្បីទប់ជាមួយចិនបើគ្មានអ្នកគ្រប់គ្រងពីក្រៅទេយួនអត់អាចយកខ្មែរបានទេតែបងប្អូនទៅចាំឥឡូវខ្ញុំលើកឧទាហរណ៍ពេលដែលវាយរបបកម្ពុជាប្រជាធិបតេយ្យគឺជារបបមួយដែលជិតស្និទ្ធជាមួយចិនប៉ុន្តែមានភ្លើងខៀវពីសហភាពសូវៀតបានក្រុង2ទ្រូ78ហ្នឹងគេវាយ79ព្រមរំរបបកម្ពុជាប្រជាធិបតេយ្យនៅពេលដែលយើងយកកិច្ចព្រមព្រៀងទីក្រុងប៉ារីសបានដោយសារសហភាពសូវៀតនឹងឈប់ជួយយួនបានយួនឲ្យពួកភ្នំពេញទៅចរចាឥឡូវនេះមូលហេតុអីបានយួនឲ្យហ៊ុនសែនរំលាយគណៈបក្សសង្គ្រោះជាតិបានតែក្តីថាយួនលែងត្រូវការជំនួយសហគមន៍អន្តរជាតិហើយព្រោះមានចិនមួយជួយខ្មែរឃើញទេអានឹងវាដឹងចឹងហ៎ឥឡូវនេះយួនចង់ដកចិនដកហ៊ុនសែនយួនទៅតាក់ទងអាមេរិកដើម្បីទប់មួយចិនព្រោះចិនកំពុងតែមានអធិបតេយ្យនៅក្នុងស្រុកខ្មែរហើយសភាពការបងប្អូនឃើញដូច្នេះរឿងទាំងអស់នេះអ្នកនយោបាយត្រូវគិតដើម្បីការពារខ្មែរកុំឲ្យយកភ្លើងមកដុតសន្តិភាពកុំឲ្យយកភ្លើងមកដុតការអភិវឌ្ឍសព្វថ្ងៃដោយសម្ដេចសីហនុតាំងខ្លួនជាបីដាឯករាជ្យក៏ប៉ុន្តែយកភ្លើងមកដុតឯករាជ្យអត់ដឹងខ្លួនអូខេលោកខ្មែរ00ពេលត្រង់ចំណុចនេះតើគណៈបក្សសង្គ្រោះជាតិនិងលោកសំរងស៊ីគូរៀបចំខ្លួនយ៉ាងណាកុំឲ្យធ្លាក់ចូលក្នុងផែនការនិងផែនទីដែលយួនគេរៀបឲ្យខ្មែរមានបញ្ហាគេលីបតបាក់ទឹកដីតើការរៀបចំដំណើរមាតុភូមិនិវត្តរបស់លោកសំរៀងស៊ីនៅក្នុងឆ្នាំ2019ចូលទៅក្នុងស្រុកខ្មែររៀបយ៉ាងណាដើម្បីឲ្យខ្មែរចំណេញឲ្យយូនខាតអូខេយើងត្រូវរៀបតាមរបៀបយើងត្រូវដើរនៅជំហានរបស់យើងកុំដើរតាមជំហានហ៊ុនសែនក្រោយហ៊ុនសែនទី1ខ្ញុំឃើញសភាពការកន្លងមកគណៈបក្សសង្គ្រោះជាតិនេះដើរពីក្រោយជំហានលោកហ៊ុនសែនចង់ប្រមាណជំនាញបងប្អូនឃើញហើយក្រោយប្រមាណជំនាញបងប្អូនឃើញហើយហើយលោកហ៊ុនសែននេះគាត់កំពុងតែអនុវត្តយុទ្ធសាស្ត្រយួនយុទ្ធសាស្ត្រវាទីលេបទឹកដីបំបត្តិពុះសាសខ្ញុំចង់បញ្ជាក់ប្រាប់បងប្អូនមួយទៀតចំណុចមួយដែលហូជីមិញគេលើកផែនទីបង្ហាញកម្មវិបាកគេ
អានឹងតាំងពី50ឆ្នាំមុនប៉ុន្តែចំណុចមួយទៀតដែលអ្នកភូមិសាស្ត្រអន្តរជាតិគេរកឃើញតាំងពីឆ្នាំ2012គេថាដែនដីសណ្ដោទន្លេមេគង្គនឹងលិចចូលទៅក្នុងទឹកអញ្ចឹងយូរមុនវារស់ដោយសារដែនដីសណ្ដោទន្លេមេគង្គនឹងជាដែនដីអតីតរបស់ខ្មែរយើងនេះវារស់ដោយសារដែនដីនឹងចុះបើដែនដីនឹងលិចទៅក្នុងទឹកតើគេត្រូវរកដីណាមកចំនួនដែនដីនឹងអញ្ចឹងហើយបានយុទ្ធសាស្ត្រយួនចាំបាច់ត្រូវតែយកដែនដីកណ្ដាលរបស់ខ្មែរអញ្ចឹងហើយបានគេកំពុងតែរៀបយុទ្ធសាស្ត្រតាំងពី2012យើងឃើញ2012ពេលដែលយើងធ្វើប្រធានអាស៊ានយើងអត់មានចេញទីក្រៃខ្លាំងការទេបានទីក្រៃថាយួនគេដឹងថាយើងងាកទៅចិន 100% នៅពេលដែលយួនចាប់ដឹងថាខ្មែរងាកទៅចិនយួនចាប់ផ្ដើមរៀបចំផែនការពី2012មករំលាយគណៈបក្សសង្គ្រោះជាតិ2017ដើម្បីបង្កើតឲ្យមានបញ្ហាក្នុងរយៈពេល10ឆ្នាំទៅមុខទៀតយ៉ាងយូរយ៉ាងឆាប់5ឆ្នាំយ៉ាងយូរ10ឆ្នាំបងប្អូននឹងឃើញហើយតើលោកហ៊ុនសែនការពារបានទេហើយលោកជឿសុកចាត់ទុកថាលោកហ៊ុនសែនជាមនុស្សឆ្លាតជាអ្នកស្រឡាញ់ខ្មែរអស់លោកនឹងរងចាំមើលពេលវេលាជាអ្នកកំណត់អ្វីដែលខ្ញុំគិតគឺខ្ញុំគិតឃើញអញ្ចឹងឥឡូវនេះយើងសួរថាចោះគណៈបក្សសង្គ្រោះជាតិធ្វើម៉េចដើម្បីកុំឲ្យយួនវាជ្រៀតចូលទៅតាមផែនការវានឹងបានឧទាហរណ៍ថាឥឡូវលោកហ៊ុនសែនអត់ព្រមធ្វើអីតាមសហគមន៍អន្តរជាតិទេបញ្ហានឹងវាចេះតកើតធ្លាក់រហូតដល់សង្គ្រាមហ្នឹងអញ្ចឹងខ្ញុំចង់និយាយអញ្ចឹងយើងត្រឡប់ពីជាមួយអន្តរជាតិបានទីក្តីថាយើងក៏និយាយអំពីកិច្ចព្រមព្រៀងទីក្រុងប៉ារីព្រោះកិច្ចព្រមព្រៀងទីក្រុងប៉ារីនេះវាជាដាវអាញាសឹកមួយគេឲ្យមកខ្មែរអ្នកណាក៏ប្រើបានដែរប៉ុន្តែខ្មែរយើងអត់ចេះប្រើកន្លងមកយើងសុំកលុំគ្នារវាងខ្មែរនិងខ្មែរដោយយើងយកពាក្យថាខ្មែរនិយាយគ្នាដោយខ្មែរហេអញ្ចឹងហើយបានអន្តរជាតិគេមិនអាចធ្វើអីបានទេប៉ុន្តែនៅពេលដែលយួនចាប់ផ្ដើមរំលាយលទ្ធិប្រជាធិបតេយ្យវាជាបន្ទាត់កំហំរបស់អន្តរជាតិអញ្ចឹងគេត្រូវតែឈានដល់ដាក់ទណ្ឌកម្មហើយព្រោះការដាក់ទណ្ឌកម្មនេះគឺកម្រិតលោកហ៊ុនសែនដែលធ្វើបើសិនជាគេផ្ដាច់ EBA លោកហ៊ុនសែនគំតិចគណៈបកប្រឆាំងបន្តទៀតនឹងទំនួនវាចេះតែមកហ៎មករហូតដល់បិទសេដ្ឋកិច្ចទាំងមូលនៅពេលដែលយើងបិទសេដ្ឋកិច្ចទាំងមូលពេលហ្នឹងយើងទៅពឹងយួនទៀតហ៎ដូចយើងទៅពឹងយួនកាល79ទៀតឥឡូវថ្មីថ្មីនេះលើកឧទាហរណ៍គ្រាន់តែគេផ្ដាច់គុណអង្គមួយយើងទៅពឹងយួនឲ្យជួយទិញបាត់ហើយឃើញហ៎អាហ្នឹងគ្រាន់តែលើកឧទាហរណ៍មួយអញ្ចឹងគណៈបក្សសង្គ្រោះជាតិដើម្បីយើងធ្វើម៉េចកុំឲ្យចូលនៅក្នុងប្លង់របស់យួនទី1ត្រូវតែឡប់ពីជាមួយអន្តរជាតិបើយើងជ្រងតុងពាក្យថាជ្រងតុងលោកសោណារ៉ូគាត់និយាយថាបើកផ្លូវឈាមខ្ញុំបាននិយាយបើកផ្លូវឈាមនេះខ្ញុំនិយាយថាពាក្យជ្រងតុងបើយើងជ្រងតុងលទ្ធិប្រជាធិបតេយ្យចូលទៅវិញបានសេចក្តីថាអាហ្នឹងយើងកើតសង្គ្រាមហើយព្រោះអាសពថ្ងៃគេកំពុងបំផ្លាញលទ្ធិប្រជាធិបតេយ្យគេយកថ្ងៃ7មករាមកប្រើដូច្នេះបើយើងជ្រងតុងលទ្ធិប្រជាធិបតេយ្យវាត្រូវតែច្បាំងគ្នាហើយពាក្យហ្នឹងយល់ខ្ញុំនិយាយទេបងប្អូនអាហ្នឹងខ្ញុំប្រាប់ពាក្យជ្រងអញ្ចឹងបើយើងជ្រងតុងលទ្ធិប្រជាធិបតេយ្យទៅស្រុកខ្មែរវិញត្រូវតែមានការធានាពីសហគមន៍អន្តរជាតិឲ្យលើសពីកម្រិតនៃកិច្ចព្រមព្រៀងទីក្រុងប៉ារីត្រូវតែធានាសវត្ថិភាពរបស់អ្នកជ្រងតុងអ្នកជ្រងតុងមិនមែនតែលោកសំស៊ីមួយទេគឺអ្នកស្រឡាញ់លទ្ធិប្រជាធិបតេយ្យបាទនិយាយទៅប្រជាជនយើងជាង3លាននាក់នោះជាអ្នកជ្រងតុងហ្នឹងទៅអូខេលោកសុនសុនពេលចំណុចនេះជាចំណុចចាប់អារម្មណ៍ល្អបើសិនជាលោកលើកឡើងថា
ការធ្វើមាតុភូមិនិវត្តឬក៏ថាការជ្រងទងប្រជាធិបតេយ្យនៅក្នុងព្រះរាជាណាចក្រកម្ពុជាជាដំណើរការនៃការកើតសង្គ្រាមហើយត្រូវតែធ្វើយ៉ាងណាឲ្យមានការធានាពីសហគមន៍អន្តរជាតិដើម្បីកុំឲ្យកើតសង្គ្រាមតើកម្លាំងរបស់គណៈបកសង្គ្រោះជាតិនិងអេតិពលរបស់គណៈបកសង្គ្រោះជាតិដែលកំពុងជួបបំរាមផងហើយកំពុងតែរងគ្រោះដោយសាររបបក្រុងភ្នំពេញផងអាចនឹងមានលទ្ធភាពបញ្ចុះបញ្ជូលឲ្យសហគមន៍អន្តរជាតិឈរជាមួយនឹងអ្នកដែលជ្រងទងប្រជាធិបតេយ្យបានទេតើគណៈបកសង្គ្រោះជាតិគូរៀបចំខ្លួនប្រានយ៉ាងណាដើម្បីបង្ហាញឲ្យអន្តរជាតិជឿថាការធ្វើមាតុភូមិនិវត្តរបស់លោកសំរងស៊ីគឺជាដំណើរការនៃការជ្រងទងប្រជាធិបតេយ្យដែលអន្តរជាតិមានចំណែកក្នុងការកសាងប្រជាធិបតេយ្យនៅក្នុងប្រទេសជាតិនៃកម្ពុជាដែររិនពូអញ្ជើញអូខេខ្ញុំគ្រាន់តែជាឲ្យយោបល់ព្រោះខ្ញុំមិនមែនជាអ្នកនយោបាយនៅក្នុងថ្នាក់ដឹកនាំនៃគណៈបក្សសង្គ្រោះជាតិទេប៉ុន្តែខ្ញុំជាអ្នកតាមដាននយោបាយបើចង់ជ្រងទងទៅនៅក្នុងឆ្នាំណាក៏ដោយចាប់ពី2019នេះប៉ុន្តែខ្ញុំជឿថាលោកសំរងស៊ីឈានទៅស្រុកខ្មែរវិញនៅពេលដែលដូចគាត់ប្រាប់ទេពេលដែលអន្តរជាតិនឹងសម្ពងហ៊ុនសែនដល់អតុនអញ្ចឹងពាក្យដែលសម្ពងហ៊ុនសែនដល់អតុនប្រហែលជាចន្លោះឆ្នាំ2023ទៅ23ទៅ28នោះបានហ៊ុនសែនទុនអានឹងការ estimate របស់ខ្ញុំអញ្ចឹងបានចង់និយាយចាប់ពីថ្ងៃនេះទៅគណៈបក្សសង្គ្រោះជាតិដើម្បីជ្រងទុំទៅជ្រងទុំលទ្ធិប្រជាធិបតេយ្យទៅស្រុកខ្មែរកុំឲ្យថិតនៅក្នុងខ្លងយួនទី1គណៈបក្សសង្គ្រោះជាតិត្រូវតែរួបរួមគ្នាណាកម្លាំងធំត្រូវតែរួបរួមគ្នាដើម្បីបង្ហាញអន្តរជាតិឲ្យគេមានទំនុកទុកចិត្តថាតើគេអាចយកយើងនឹងជាមនុស្សដែលគេកាន់ទុំទៅជាមួយបានអត់ហើយក្រោយពីកាន់ទុំទៅហើយតើរក្សាទុំគេបានអត់ចំណុចនេះជាចំណុចដែលគណៈដឹកនាំគណៈបក្សសង្គ្រោះជាតិទាំងអស់ត្រូវគិតបើតែយើងរួបរួមគ្នាហើយយើងត្រូវប្រើវិធីឡប៊ីជាមួយអន្តរជាតិឲ្យគេមានធានានៅពេលដែលយើងចាប់ផ្ដើមយុទ្ធទុំប្រជាធិបតេយ្យទៅជាលើកទី2នេះព្រោះមកខាងទៀតគេមានគុំមនុស្សចាំជួយហើយណាចិនគេបាននិយាយហើយគេថាទុកកម្ពុជាដោយទុករបស់ចិនអញ្ចឹងយួនក៏គេចាំជួយដែរអញ្ចឹងនៃរបស់ខ្ញុំចង់និយាយចេះដើម្បីឲ្យខ្មែរយើងយល់សួរថាអញ្ចេះចោះពេលដែលលោកសំស៊ីចូលទៅស្រុកខ្មែរកើតសង្គ្រាមដោយរបៀបម៉េចស្រុកខ្មែរលែងកើតសង្គ្រាមរវាងខ្មែរហើយនិងខ្មែរហើយគឺស្រុកខ្មែរត្រូវតែបែងចែកសង្គ្រាមរវាងលទ្ធិកុម្មុយនីសនិងលទ្ធិប្រជាធិបតេយ្យព្រោះលោកសំស៊ីចូលទៅលើកក្រោយនេះជ្រងទងលទ្ធិប្រជាធិបតេយ្យដែលគេបំផ្លាញហើយមកខាងទៀតគេការពីថ្ងៃ7មករាដែលជាថ្ងៃរបស់ពួកកុម្មុយនីសឥឡូវយើងសួរថាតើនៅសង្គ្រាមខ្មែរឬក៏សង្គ្រាមរវាងកុម្មុយនីសនិងលទ្ធិប្រជាធិបតេយ្យបងប្អូនយើងទៅគិតមើលដូច្នេះដើម្បីឈានទៅដល់វ័យជាមួយយួនត្រូវឆ្លងកាត់របង2សិនអ្នកប្រជាធិបតេយ្យទី1ត្រូវឆ្លោះគ្នាឯងហើយនិយាយគ្នាឯងឲ្យត្រូវបង្កើតបានពីការរួបរួមមួយហើយយើងត្រូវតទល់ជាមួយគណៈបកប្រជាជនកម្ពុជាគឺក្រុមលោកហ៊ុនសែនមុននឹងដល់យួនព្រោះយួនគេរៀបចំតំបន់អភិគមឲ្យលោកហ៊ុនសែនហើយកុំភ័យមានហើយហើយបងប្អូនមើលប្រវត្តិសាស្ត្រយើងទៅហើយបើចាំមិនច្បាស់ទេមិនដឹងកែម្លេះបានប្រាប់យើងហើយមុនគាត់ស្លាប់ដី50000ហិកតា40000ហិកតាដែលសម្បទានទៅឲ្យយួនតាមព្រំដែនតាមវិរតនគរីដុលគរីកាចេះសិនត្រៃនឹង
អត់មានយកវិញបានទេកុំថាដល់99ឆ្នាំឲ្យតែខ្មែរមានបញ្ហាយកវិញអត់បានទេព្រោះអាហ្នឹងវាជំរុញតបយួនហ្នឹងហើយដែលលោកកែមលើស្លាប់ឲ្យយល់ហ្នឹងវាំងនួនខ្មៅតែបើកហ្នឹង100រៀលត្រីរបស់លោកកែមលើដែលលោកឡើងឡើងរួមគ្រោះអាហ្នឹងខ្ញុំសូមជំរាបបងប្អូនឲ្យយល់ដល់ចំណុចហ្នឹងអាហ្នឹងខ្ញុំនិយាយនៅយុវវ័យប៉ុន្តែវាមានការបុកច្រើនទៀតអូខេអរគុណលោកសុនសុនពិនហើយចំណុចពិសេសច្រើនណាស់ថ្ងៃនេះដែលបងប្អូនអ្នកស្ដាប់ការផ្សាយបន្តផ្ទាល់របស់ខ្ញុំកណ្ដាលអាត្មាភាពជាមួយនឹងលោកសុនពិលត្រូវទៅយកទៅធ្វើការពិចារណាហើយយើងមិនអាចបណ្ដេតបណ្ដោយអយផែនការរបស់យូនដែលគេរៀបពន្ទាយយុធាហៅថាតំបន់អបគុំតាមតំបន់ព្រំដែនដីរឹបមើលហេតាហើយគេបានចាប់ច្បាស់ណាស់គឺបណ្ដោយព្រំដែនរតនគិរីមណ្ឌលគិរីកញ្ចេះស្ទឹងត្រែងព្រះវិហារហើយមកដល់ព្រះវិហារមានពន្ទាយយុធាមួយដែលធំគ្រប់គ្រងដោយកូនហ៊ុនសែនមានតាំងពីផ្លូវក្រមដីមានតាំងពីផ្លូវចល័តដែលអាចចល័តរត់ក្រោះបានទៅដល់ពីព្រះវិហារទៅដល់ស្រុកយួនដូច្នេះហើយអាចទាំងអស់ហ្នឹងខ្មែរយើងអត់ទាន់បានដឹងទេអ្នកដែលដឹងការពិតរឿងអស់ហ្នឹងគឺលោកមនិតកែមលៃអ្នកដឹងហើយលោកមនិតកែមលៃស្រាយបញ្ហាលៀតបញ្ហានឹងឲ្យបងប្អូនខ្មែរឃើញបានជីវិតរបស់កើតនឹងប្រថុយប្រឋានហើយលើសពីប្រថុយប្រឋានត្រូវបានពួកជនបដិការគេសម្លាប់ចោលហើយមកដល់មុខនេះញោមសួរថាតើអាត្មាដឹងទេទោះជាអាត្មាដឹងចង្អុលមុខក៏ធ្វើអីគេអត់កើតដែរដើម្បីបានយុទ្ធធរជួនលោកកែមលៃដើម្បីបានយុទ្ធធរជួនខ្មែរទាំងមូលទល់តែរបបនេះដូរបានហើយបើរបបនេះដូរបានចង្អុលមុខអ្នកណាក៏ឃើញដែរចម្រិនពលញាតញោមជួនរឿងជាតិអញ្ចឹងខ្ញុំកណ្ដាលអាត្មាសូមស្លេះនេះការពិភាក្សាគ្នាដើម្បីស្ដាប់សំឡេងជាមសុកមិនតិចទៀតសិនយើងនឹងធ្វើការពិភាក្សាបន្តប៉ុន្មានទៅការផ្សាយរបស់យើងនេះវាមកម៉ោង8នាទីទៅហើយរៀងយូរបន្តិចប៉ុន្តែដោយសារញាតិញោមនៅកំពុងតែតាមដានស្ដាប់នៅឡើយយើងបន្ថែមការពិភាក្សាគ្នាបន្តិចទៀតចម្រើនពុះហើយអត់មាន structure អាប្របេថាអត់មាន structure ទេមិនបានក៏អត់មាន structure ពីពុះ he never plan to win ជឿឬមិនជឿអាប្របេថាអត់មានប្លង់សម្រាប់ឈ្នះទេមកពីអត់មានប្លង់សម្រាប់ឈ្នះហ្នឹងហើយបានជាអត់ win នោះដូច្នេះប្លង់គឺកាន់តែប្រមូលសារបត់ដាក់ប៉ៅអីប៉ុណ្្នឹងឯង that's all you can do ណាអង្គភាព live show ហើយចង់ជាណាជាតាមិនដឹងទេវើយដឹងតែធ្វើម៉េចអញទៅកន្លែងណាមូលសារបត់អញបានហើយនិយាយអើងជាពាក់លុយគេមកចោលស្រុកហ្នឹងមានតែមួយនោះឈ្មោះវាអនុរុបុតបន្តែងដែលខ្ញុំហៅវាថាអដេរិឆានហ្នឹងណាអាហ្នឹងមិនរត់ចោលស្រុកហើយដឹងរត់ចោលស្រុកដោយសារអីហ៎ដោយសារតុលាការគេហៅវាទៅជួបក្តីរឿងមូលនីតិកែមលៃមិនអញ្ចឹងខ្ញុំអត់ដឹងថាវាធ្វើអីទេអត់ដឹងថាវាស៊ីលັບកັບខលុយកាក់អីខ្ញុំអត់ដឹងទេប៉ុន្តែយើងដឹងរឿងមួយថាតុលាការខ្មែរហៅវាទៅសួររឿងលុយទៅសួររឿងចាត់ចែងមូលនីតិហ្នឹងអាដេរិឆានឹងរត់ចោលស្រុកអានោះហើយគេហៅចោលនោះពេលព្រោះករណីតុលាការអញ្ចឹងគេអត់មានចាក់ដាក់គុកដាក់ច្បាប់អីទេទៅឆ្លើយប្រាប់គេទៅមិនបានវាមិនឆ្លើយឥឡូវវាទៅជា Grand Nationalist ទៅជាអ្នកស្នេហាជាតិអីធំដុំការជាតិអីអានេះចោលសុទ្ធសួរវាទៅជួបវាសួរវាសួរវាតែឯងមានបញ្ហាអីចាំរត់ចោលដីកាហ្នឹងពួកពួកមិនមែនជា criminal case ទេ It's the investigation not for the transparency for the transparency of the foundation អូខេសូមជម្រាបពរញាតិញោមជនរំជាតិនៅគណៈកម្មការអ្នកដែលចូលរួមមូលនិធិនឹងប្រធានមូលនិធិគឺបណ្ឌិតមាសនី Chairman របស់មូលនិធិកែមលីគឺបណ្ឌិតឡាវម៉ុងហៃ Secretary គឺលោកបណ្ឌិតសេងធីរីបណ្ឌិតសេងកុសលហើយនិងលេខាគឺលោកសៅកុសលណែនពូ
អឺហើយក្នុងនោះមានហ៊ុនកុសលមានអីដែរមានភេងបរិទ្ធមានហ៊ុនកុសលប៊ុតប៊ុនតេងអត់មានឈ្មោះនៅក្នុងមូលនិធិបណ្ឌិតកែមលីទេប៊ុតប៊ុនតេងមានឈ្មោះនៅក្នុងគណៈកម្មការបុណ្យសពហើយគេប្តឹងគណៈកម្មការបុណ្យសពចំនួន3នាក់ប៉ុន្តែ2នាក់ទៀតគឺលោក $10,000និងប៉ាងុនទៀងជាមសុខអត់ប៉ះទេអត់និយាយពីព្រោះអ្នកដែលមានសក្តានុពលទៀងចំណាប់អារម្មណ៍បេះដូងខ្មែរអយមកចូលឬស្មារតីភូមិប្រជាធិបតេយ្យនិងការពារពលរដ្ឋភាពទឹកដីមានតែប៊ុតប៊ុនតេងមួយហ៊ានប្រជុំហើយនៅក្នុងការប្រជុំតតាំងជាមួយនឹងការដណ្ដើមសពគ្នានៅក្នុងទីក្រុងភ្នំពេញអត់មានអ្នកណាហ៊ានទេមានតែប៊ុតប៊ុនតេងមួយដូច្នេះជេមសុកដែលយើងមើលនិយាយប្រមាណម៉ោងក៏ដោយនិយាយពីពីលណាទៅពីលណាក៏ដោយវ័យតែ2នាក់ទេគឺវ័យសំនឹងស៊ីវ័យប៊ុតប៊ុនតេងតើជាចេតនាអីដែលធំបំផុតនៅក្នុងចំណុចនេះលោកខ្មែរសុនសុនពីសុំលោកជួយធ្វើអត្ថាធិប្បាយចំណុចដែលគេចង់បានបំបែកប៊ុតប៊ុនតេងពីសំរៀងស៊ីឬក៏បន្ទាបបំផ្លាញកិត្តិយសលោកប៊ុនប៊ុនតេងដើម្បីកុំឲ្យប្រជាជនខ្មែរទុកចិត្តប្រមូលកម្លាំងទៅការពារប្រជាធិបតេយ្យនៅក្នុងព្រះរាជាណាចក្រកម្ពុជាឬក៏គេវាយកំទេចតម្លៃកែមលៃអ្នកណាដែលហ៊ានការពារតម្លៃកែមលៃគឺគេកំទេចហើយជាមសុខហាក់បីដូចជាទុកចិត្តលើប្រពន្ធតឡាការខ្មែរឧទាហរណ៍ពួកអ្នកប្រព្រឹត្តអំពើពួកលួយហ៊ុនសែនអោយលួយធីសវណ្ថាវើលានដុល្លារអត់មានអាហារចាក់ហ៊ានចាប់ទេប៉ុន្តែសមាគមអត់ហុកជួយជន់រងគ្រោះខំចន្ទដារាទីហៅស្រីមុំ200ដុល្លារជាប់គុក2 3ឆ្នាំហើយមិនជាប់ម្នាក់ទៀតជាប់ដល់ទៅនីចរិយាជាប់អីទាំងអស់ដូច្នេះមានន័យថាជាមសុខរួញយើងឲ្យទៅទទួលបញ្ហាហើយគិតជឿថាតឡាការសម្ដេចរបស់គាត់នឹងអស្ចារ្យណាស់ដូច្នេះសូមលោក007ជួយពិភាក្សាចំណុចនេះបន្តិចជួយផ្ដល់ជាគំនិតឲ្យញាតិញោមបានជ្រាបគឺជាការសង្កេតមួយដែលតកូនពីតម្លាភាពបាទនិយាយក៏បងប្អូនយើងដឹងថាតុលាការដុល្លារហ្នឹងយ៉ាងមិនតែមិនមែនតុលាការអីទេនឹងតុលាការដុល្លារទី1ដូច្នេះបើលោកជើងសុកជឿទៅលើប្រព័ន្ធតុលាការសង្គមខ្មែរនោះសហគមន៍យុរ៉ុបគេមិនចាំបាច់ទៅនិយាយច្រើនថារដ្ឋអាមេរិកគេមិនចាំបាច់ទៅនិយាយច្រើនទេទី1ទី2ទៀតបើសិនជាជឿថាលោកប៊ុនបន្តិញនឹងកັບកេងលុយសូមឲ្យបង្ហាញផ្ោះតាំងទៅបាទពីណាជាសាកសីពីណាអីនឹងបង្ហាញផ្ោះតាំងទៅប៉ុណ្្នឹងប៉ុន្តែអានេះវាជារឿងបុគ្គលសុខសាន្តជារឿងបំផ្លាញកិត្តិយសអ្នកស្នេហាជាតិអញ្ចឹងគេបំផ្លាញអ្នកដែលខំធ្វើការបម្រើជាតិនេះតាមទស្សនៈខ្ញុំយល់ថាលោកសំនឹងស៊ីលោកប៊ុតបន្តិញគឺខំធ្វើការបម្រើជាតិចង់បានឲ្យប្រទេសខ្មែរនឹងមានលទ្ធិប្រជាធិបតេយ្យទៅថ្ងៃក្រោយព្រោះខ្មែរកំពុងតែកសាងលទ្ធិប្រជាធិបតេយ្យតាំងពី93 20ឆ្នាំនេះត្រូវគេបំផ្លាញតើចេតនានៃការចោទប្រកាន់របស់ជាមសុខនឹងចេតនាអីធំជាងគេពីក្រោយនៃការបរិហារបំផ្លាញអ្នកស្រឡាញ់ជាតិអ្នកកងកសាងលទ្ធិប្រជាធិបតេយ្យព្រោះលោកសំស៊ីខំប្រឹងធ្វើការដើម្បីលទ្ធិប្រជាធិបតេយ្យលោកប៊ុតបន្តិញខំធ្វើការដើម្បីលទ្ធិប្រជាធិបតេយ្យតែលោកជើងសុកគាត់បំផ្លាញអ្នកប្រជាធិបតេយ្យបែរចោលទៅជាអបវេយមកអោតទៅជាអាអ្នកយកលុយគេរត់ចោលស្រុកអញ្ចឹងបានថាសូមឲ្យបងប្អូនទាំងអស់ស្ដាប់អត្ថន័យនេះហើយវិភាគខ្លួនឯងចុះបាច់ឲ្យខ្ញុំនិយាយច្រើនវានិយាយរួមទៅសឹងតាឮអញ្ចឹងសឹងថាបបាក់នឹងយកតែជាស្ដាប់ប៉ុន្តែយើងអាចនិយាយចេះមួយលោកជើងសុខគឺជាមនុស្សដែលតាំងខ្លួនជាអ្នកចេះដឹងនៅក្នុងជំនាន់អាចារ្យរូម៉ាជំនាន់រូម៉ាំងអាចជំនាន់ពួកស្ដាច់
ពួកអាចារ្យនៅចំនួនរូម៉ាំងនោះតាំងខ្លួនជាអ្នកចេះដឹងប៉ុន្តែនៅពេលជួបសង្គ្រាមជួបអត់លុយធ្វើសង្គ្រាមតរលុយពីពួកជីវិសហើយកាលពីមុនហ្នឹងដាក់ច្បាប់ថាមិនឲ្យគេនឹងយកលុយទៅចងការទេប៉ុន្តែខ្លួនឯងអត់លុយក៏សុំលុយគេចាយហើយលោកជាសុខគាត់អញ្ចឹងគាត់តាំងខ្លួនជាអ្នកចេះដូចអាចារ្យចំនួនរូម៉ាំងអញ្ចឹងអញ្ចឹងគាត់រស់នៅក្នុងលទ្ធិវិជាទៅតៃគាត់គាត់ដឹងណាស់រឿងវិជាទៅតៃស្អីគាត់ដឹងណាស់គឺថា100មុខគាត់ដឹងទាំងអស់សូម្បីតែគាត់វិភាគតាំងពីអាមរៀមដៃនៅក្នុងយើងអូសនៅអា laptop នៅទូរស័ព្ទអីនឹងគេអាចយក scan មរៀមដៃយើងដឹងពីចិត្តគំនិតយើងទៀតគាត់ដឹងពីនយោបាយអាមេរិកគាត់ដឹងពីនយោបាយការបរទេសផ្សេងផ្សេងក៏ប៉ុន្តែគាត់អត់ដឹងថាហ៊ុនសែននឹងបំផ្លាញខ្មែរទេហើយគាត់អត់ដឹងថាខំលោកសំរងស៊ីបងពូបន្តិចនឹងខំធ្វើការដើម្បីបំរើខ្មែរទេលោកសុនសុនពេលលោកសុនសុនពេលតើលោកជែមសុខមិនដឹងថាហ៊ុនសែនបំផ្លាញខ្មែរឬក៏ហ៊ុនសុខហ៊ុនសែនផ្ដាល់ផលឲ្យជែមសុខហើយជែមសុខធ្វើមិនដឹងមិនលឺអបញ្ហាហ្នឹងពិបាកនឹងឆ្លងឯណាអញ្ចឹងបានថាបើសិនជាលោកជែមសុខបំរើលោកហ៊ុនសែនដោយស្មោះអាហ្នឹងលោកហ៊ុនសែនគាត់សំណាងគាត់មានឆ្កែមួយបត់ស្មោះបំរើគាត់ចាំខំអ្នកនេះអ្នកនោះមិនបាច់ស៊ីបាយគាត់មិនបាច់ដាក់បាយស៊ីទេគឺចាំខំហ្មងអាហ្នឹងគឺលោកហ៊ុនសែនជាមនុស្សសំណាងប៉ុន្តែបើលោកជែមសុខគាត់ទទួលបាយពីលោកហ៊ុនសែនអាហ្នឹងលោកជែមសុខមិនមែនអ្នកស្រឡាញ់ជាតិទេអញ្ចឹងវាមានតែពីរហ្នឹងអញ្ចឹងបងប្អូនវិនិច្ឆ័យទៅលើអីអាហ្នឹងខ្សែបងប្អូនវិនិច្ឆ័យឯងបាទអូខេអរគុណលោកសុនសុនពេលយើងស្ដាប់ជែមសុខបន្តិចទេបើមិនអស់ទេថ្ងៃនេះយើងនឹងធ្វើការភាសាចំណុចផ្សេងស្ដាប់ជែមសុខមួយចំណុចទៀតសិនអាហ្នឹងត្រូវយល់ឡើយហើយបងប្អូនអកតេតជឿវាដែលវាបណ្ឌិតរឿងខ្ញុំបងប្អូនជឿវាបងប្អូនសត្វតពូអត្តប៉ែដូចវាអញ្ចឹងអ្នកណាជឿវាគឺសត្វតគូក្បាលដូចវាបានជឿពីព្រោះមិនដែលអ្នកណាគេទៅជឿចៅចៅស្រុកទេសួរវាមើលរឿងអីបានវារត់ចៅស្រុកគេកណ្ហាវាទៅសួរតាគេមានដំពងវាណាអញ្ចឹងហើយបានតែមនុស្សអត់នឹងអត់មាន credibility អីមកប៉ះខ្ញុំបានអត់មានទេអត់មានវាអត់មានកិត្យានុគុលភាពអីមកអីមកប៉ះខ្ញុំបានគេថាខ្ញុំជេស្រីខ្ញុំទៅទៅក្បាលអីទៅជេស្រីម៉ែខ្ញុំក៏ស្រីដែរខ្ញុំជេតាញីទេមកបើហឺនដាក់ខ្ញុំផងឡូវពីព្រោះម៉ែខ្ញុំប្រាប់តែកូនអើយកូនកើត7ថ្ងៃម៉ែឲ្យមេដៃមួយសម្រាប់រុកវាណាបើមានយីណាហ៊ានភូធាមកប៉ះកូនភ្ងាឲ្យដាក់វាពឹងពឹងឲ្យរបូតសពុតម៉ែខ្ញុំប្រដាំថាអត់ឲ្យញីណាមកប៉ះខ្ញុំបាននេះពុតជាតិជាប្រុសដោះពុកអូខេអើគិតហាក់បីដូចជាយកខ្មោចម៉ែមកជួយយកខ្មោចអ៊ំមកជួយយកប្រវត្តិអីមកជួយតើមានម៉ែណាក្នុងវប្បធម៌របស់ប៉ុនខ្មែរដែលពលានពលរៀនឲ្យកូននឹងប្រហឺនយកមីដៃដើររុកគេអញ្ចឹងហើយប៉ុននេះជាពាក្យជីបញ្ចោណាបញ្ចោធ្ងន់ណាគិតថាកូនឯងកើត7ថ្ងៃមានមីដៃមួយបើមានណាយ៉ាងไรរុកវាអស់ឃើញទេទាំងអស់នេះគឺចោតខ្មោចម៉ែទេបងអញ្ចឹងកូននេះគឺថាវ័យតម្លៃមិនមែនបំផ្លាញក្បាលខ្លួនឯងបំផ្លាញកិត្តិយសខ្លួនឯងបំផ្លាញម៉ែចោលទេណានឹងអកតញ្ញូបងហើយតើលោកសុនសុនពេលយល់ឃើញថាពូជខ្មែរម៉ែអោខ្មែរជាបំរៀនកូនឲ្យធ្វើរឿងស្មោកគ្រប់ទុច្ចរិតអញ្ចឹងហ៎វាអាចមានមិនជឿថាអញ្ចឹងទេអញ្ចឹងហើយបានខ្ញុំប្រាប់ថាបើអស់លោកស្ដាប់លោកជាមសុកច្រើនលោកនឹងឈួតដូចគាត់ហើយសោះថ្ងៃខ្ញុំគិតថាគាត់បើជាលប់ហើយតាមមើលចឹងបានលោកសនរាទេថាចង់និយាយមកគាត់ទៅឲ្យពិនិត្យសម្បត្តិពី80ប្រហែលគេគិតចឹងដល់តាមមើល
អូខេឥឡូវយើងកុំនិយាយរឿងគាត់អីយើងនិយាយពីប្រទេសជាតិនេះប្រសើរជាទុកឲ្យធម្មជាតិជាអ្នកវិនិច្ឆ័យគាត់ណាព្រោះគាត់ជាមនុស្សដែលតាំងខ្លួនជាអ្នកចេះចំណន់អាចារ្យរូម៉ាំងហើយមិនអាចការកែប្រែគាត់បានប៉ុន្តែចេះដោយលោកហ៊ុនសែនអញ្ចឹងលោក007ហ៊ុនសែនគ្មានណាកែប្រែបានទេអញ្ចឹងលោកជេមសុកដូចគ្នាអញ្ចឹងចំពោះអាត្មាមើលឃើញថាជេមសុកប្រើអិរិយាបថវ័យប្រហាបង្កើតព្រឹត្តិការណ៍ឲ្យមានអិទ្ធិពលទៅលើបណ្ដាញសង្គមឲ្យខ្មែរច្រឡំបលត្រង់ចំណុចនេះសូមលោកជួយអោយជាអនុសាសន៍ទៅបងប្អូនខ្មែរមុននឹងស្ដាប់អ្នកណាយកធ្វើជាគ្រូឬក៏យកធ្វើជាគណិតត្រិះរិះពិចារណាតើគូសម្លឹងឬកតាអីចំពោះទេសនាអាត្មាមុននឹងស្ដាប់នរណាយកគណិតអ្នកនោះយកទៅធ្វើជាជំនឿក្នុងការធ្វើនយោបាយនៅក្នុងស្រុកខ្មែរត្រូវសម្លឹងឬកតា3កតាទី1មើលពីអតីតភាពរបស់មនុស្សនឹងធ្លាប់ធ្វើអីមានបានចូលរួមក្នុងចរន្តមួយដែលខ្មែរបានផលអត់ទី1ទី2ត្រូវមើលពីស្នាដៃតើបុគ្គលម្នាក់នឹងចេះចូលរួមចំណែកបង្កើតស្នាដៃអីឲ្យសង្គមទេទី3តើបុគ្គលនោះឈរនៅក្នុងជំហររួមរបស់ប្រជាពលរដ្ឋឬក៏ដើរច្រាស់ជំហរពលរដ្ឋនេះជាទស្សនៈរបស់ខ្ញុំគណៈអាត្មាដែលចង់ជូនជាយុបល់ទៅឲ្យញាតិញោមអ្នកតាមដានស្ដាប់ហើយឃើញញាតិញោមនៅតាមបណ្ដាញសង្គមរហូតដល់ហៅបុគ្គលជេមសុកដែលអសិលធូអសរោះបំផ្លាញចរន្តរួមនឹងថាជាគ្រូទេហើយខ្ញុំគណៈអាត្មាយល់ឃើញថាស្ដាប់ខុសយល់ខុសរៀនពីគ្រូខុសបដិបត្តិខុសអញ្ចឹងកណារៀនពីគ្រូក្ររៀនពីគ្រូខុសស្ដាប់ខុសបង្កើនទី1គឺមច្ឆាទិដ្ឋិមិនដែលមានបុគ្គលមច្ឆាទិដ្ឋិក្នុងសង្គមធ្វើឲ្យសង្គមរុងរឿងរីកចម្រើននេះគឺតែងតែធ្វើឲ្យសង្គមមានបញ្ហាបង្កើតចលាចលហើយចុងក្រោយជាតិមួយអន្តរាយទាំងមូលតែម្ដងហើយអ្វីដែលអាត្មាបានសង្កេតឃើញហ៊ុនសែនបានបំផ្លាញស្ទើរគ្រប់ហេដ្ឋារចនាសម្ព័ន្ធនៃការដឹកនាំសង្គមយកលោកសង្ឃឲ្យថ្វាយអង្គមប្រធានសភាស្ដេចសង្ឃដើរថ្វាយអង្គមអ្នកស្រុកហើយទូអង្គស្ថាប័នរបស់រដ្ឋសំខាន់ហ៊ុនសែនប្រមូលយកទៅប្រើហើយហ៊ុនសែនបង្កើតប្រព័ន្ធជាប្រមាថដែលផ្ដល់គណៈបកនយោបាយផ្ដល់ទូនីតិឲ្យអ្នកនយោបាយធ្វើជាប្រធានគណៈបកក្រមការផ្ដល់ជាការយល់ព្រមឬក៏អនុញ្ញាតឲ្យបង្កើតបកនយោបាយពីក្រសួងមហាផ្ទៃទូអង្គឧទាហរណ៍ដូចខឹមវាសនាប្រៀបធៀបឆ្កែពូជខ្មែរនិងពូជឆ្កែហើយរដ្ឋាភិបាលអត់យកចិត្តទុកដាក់ទេដូច្នេះហ៊ុនសែនរួមបំផ្លាញធនធានបំផ្លាញបរណភាពទឹកដីអ្នកដែលជួយគាំទ្រហ៊ុនសែនជួយរួមបំផ្លាញគ្រឹះរបស់ជាតិគឺសិលធម៌ហើយទោះជាគេមើលឃើញថាមានអ្នកបំផ្លាញគ្រឹះរបស់ជាតិគឺសិលធម៌យ៉ាងណាក៏ដោយក៏ហ៊ុនសែនមិនដែលចាត់វិធានការទេមិនត្រឹមតែចាត់វិធានការចាត់ទុកជាបញ្ញាជនជាន់ខ្ពស់ឧទាហរណ៍ហ៊ុនសែនប្រសើរគឺមានស្នាថាជាអេរ៉ដំដែលពូកែជីហើយជីបានព្រោះហើយហ៊ុនសែនប្រសើរជាមសុខថាជាអ្នកវិភាគដ៏ជ្រៅជ្រះមានខ្សែច្រឡាយច្បាស់រឿដូច្នេះរួមគ្នាបំផ្លាញហ៊ុនសែនបំផ្លាញធនធានលក់ទ្រព្យសម្បត្តិជាតិលក់អាគាររបស់រឿតហើយរោអ្នកដទៃឲ្យជួយវៃពំកន្តិចគ្រឹះរបស់ជាតិគឺសិលធម៌ទាំងអស់នេះឯងដែលខ្ញុំកណាថ្មចង់បានអនុសាសន៍ពីលោក007តើគូឲ្យអនុសាសន៍ទៅខ្មែរគូស្ដាប់នឹងដើរតាមមនុស្សប្រភេទណាដែលមានផលទៀងខ្លួនឯងនិងសង្គមសូមអញ្ជើញលោក007គាត់និយាយអញ្ចឹងលោកហ៊ុនសែនគាត់ថាលោកហ៊ុនសែននេះជាអ្នកវិភាគមានខ្សែស្រឡាយវាប្រាប់ប្រសើរជាអ្នកវិភាគដូរបាយអ្នកវិភាគដូរបាយគឺពពួកពួក F4 ហ្នឹងតែជំនាន់មុនពួកអសយសភាពួកអាជុំកសលពួកស្អីហ្នឹងអាយ៉ាស្អីពីរុំអាចប់ឲ្យសានអីហ្នឹងអាសេះពួកវិភាគដូរបាយហ្នឹងឯអ្នកវិភាគខ្សែស្រឡាយ
មានខ្សែស្រឡាយអាហ្នឹងគាត់ទំនាក់ទំនងជាមួយជើងសុកហ្នឹងព្រោះលោកហ៊ុនសែនគាត់បំផ្លាញខាងក្នុងលោកជើងសុកគាត់បំផ្លាញខាងក្រៅអាហ្នឹងខ្ញុំយល់ទៅអញ្ចឹងវិញហ្នឹងវិភាគដែលមានខ្សែស្រឡាយប៉ុន្តែសូមបងប្អូនគិតនេះវិញនៅក្នុងបាវចនានុក្រមបងជួលោកជើងសុកគាត់ដាក់ខំរៀនខំរកខំសន្សំប៉ុន្តែឥឡូវបងប្អូនទៅមើលបងប្អូនទៅរៀនជាមួយអ្នកណាបើសិតតែគ្រូយួនបើលោកឯងរៀនជាមួយលោកជើងសុកគ្រូយួនហើយមកខំរៀននៅស្រុកខ្មែរខ្ញុំនិយាយនៃនយោបាយអាហ្នឹងក៏គ្រូយួនដែរគ្រូយួនថងកន្លែងណាព្រោះប្រព័ន្ធអប់រំប្រវត្តិសាស្ត្រគេអត់មានបង្រៀនខ្មែរឲ្យយល់ពីប្រវត្តិសាស្ត្រខ្មែរពី2-3000ឆ្នាំមុននេះខ្មែរកកើតដោយសារអីខ្មែរបាត់បង់ដោយសារអីអ្នកណាអ្នកបំផ្លាញខ្មែរគេអត់ប្រាប់ខ្មែរដឹងទេតែគេឲ្យដឹងគុណត្រឹមថ្ងៃ7មករា1979ឃើញអាហ្នឹងយួនអត់អ្នកយួនអ្នករៀបចំអត់ប្រព័ន្ធអប់រំហ្នឹងហើយបងប្អូនយើងទៅគិតមើលអូដីខ្មែរត្រូវកែយួនតាំងពី79មកដល់ថ្ងៃនេះគឺជាដីខ្មែរត្រូវកែយួនអញ្ចឹងបងប្អូនទៅរស់ស៊ីជាមួយយួនហ្នឹងអញ្ចឹងហើយបានយួនទិញប៊ូអ៊ីងម្ដង2-300ឃើញទេព្រោះយើងទៅរស់ស៊ីជាមួយយួនអ្នកចំណេញគឺយួនអាខ្មែររត់ទៅធ្វើការឲ្យគេនៅក្រៅស្រុក2-3លាននេះយល់នេះហ្នឹងបងប្អូនអូតើយើងទៅវិនិយោគជាមួយអ្នកណាទៅវិនិយោគជាមួយយួនហ្នឹងប្រព័ន្ធធនាគារមុននឹងចូលដល់ស្រុកខ្មែរឆ្លងកាត់យួនសិនឃើញទេយួនធ្វើតកែអស់ហើយណាតែយើងទៅរៀបទៅប្រឹងរៀនប្រឹងរកប្រឹងសំណណាអញ្ចឹងហើយបានយើងសំយកទៅឲ្យយួនខ្លាចដូចជាអ្នកមានទិញអាវុធពីសូវៀតទិញអាវុធពីប្រទេសផ្សេងម្ដងរាប់រយលានដុល្លារឯខ្មែររត់តបាយស៊ីអត់ចង់បានឥឡូវមកដល់ធ្វើបំផ្លាញឆ្នាំបាយខ្មែរទៀតដែលចោតទៅលើអ្នកដែលខំការពារឆ្នាំបាយហ្នឹងសូមបងប្អូនគិតពិចារណាដល់ចំណុចហ្នឹងដូច្នេះទ្រឹស្ដីគំរៀងខំរោគខំសន្សំនេះវាជាទ្រឹស្ដី logic មួយដែលយើងទទួលយកប៉ុន្តែមិនមែននៅបច្ចុប្បន្ននេះទេព្រោះម្ដាយយើងកំពុងតែឈឺធ្ងន់ចិត្តដាច់ខ្យល់ឥឡូវខ្ញុំលើកឧទាហរណ៍ជាសាមញ្ញបើយើងជាកូនម្ដាយឪពុកយើងកំពុងតែឈឺចិត្តដាច់ខ្យល់យើងកំពុងរៀននៅសាលាគេខលទៅប្រាប់យើងថាឥឡូវម្ដាយយើងចិត្តដាច់ខ្យល់នៅប្រហែលម៉ោងទៀតយើងសួរថាខ្ញុំនៅរៀនសិនខ្ញុំអត់ទាន់ទៅមើលទេចាំយកសញ្ញាបត្រសិនចាស់យើងយកសញ្ញាបត្រដើម្បីអីបើម្ដាយយើងដាច់ខ្យល់ហើយណាព្រោះយើងរៀនដើម្បីក្រុមគ្រួសារដើម្បីឲ្យម្ដាយយើងសុបាយដើម្បីឲ្យម្ដាយយើងឃើញពីលទ្ធផលរបស់យើងចុះបើម្ដាយយើងដាច់ខ្យល់ហើយយើងយកសញ្ញាបត្រដើម្បីអីអាហ្នឹងយើងលើកទៀតជាសាមញ្ញមួយតែបងប្អូននៅយកសញ្ញាបត្រឬក៏បងប្អូនទៅមើលឪពុកម្ដាយយើងដែលគេប្រាប់ថានៅមួយម៉ោងពីរម៉ោងទៀតស្លាប់ឥឡូវបងប្អូនយកពិចារណាឥឡូវនេះនៅក្នុងនៃនយោបាយតើមេដាយើងនេះយើងយកឯករាជ្យពីបារាំងទុកឲ្យអ្នកណាបញ្ហាខ្មែរដែលមានមកដល់ថ្ងៃនេះអ្នកណាជាអ្នកបំផ្លាញខ្មែរជាអ្នកបំផ្លាញខ្លួនឯងឥឡូវយើងថារបបកម្ពុជាប្រជាធិបតេយ្យជាអ្នកសម្លាប់ខ្មែរប៉ុន្តែបងប្អូនជាមេដឹកនាំវិញជាសិលបសវិញជានួនជាវិញបងប្អូនសម្លាប់ប្រជាជនខ្លួនឯងតើយកអាណាមកធ្វើជារដ្ឋាភិបាលយកអង្កែបយកកដុលមកធ្វើជារដ្ឋាភិបាលបើសម្លាប់ប្រជាជនឯងអស់ហើយណាតើមានប្រទេសជាតិពីណាមកមានរដ្ឋាភិបាលមកពីណាមកយើងយកទៅគិតមកឃើញទេកន្លែងហ្នឹងហ្នឹងបើយើងចោទថាពួកខ្មែរក្រហមនឹងសម្លាប់ព្រោះខ្មែរក្រហមនេះគឺជាពាក្យរបស់យួនអើសេអនុជាអ្នកផ្សព្វផ្សាយអញ្ចឹងនៅក្នុងរបបកម្ពុជាប្រជាធិបតេយ្យវាមានខ្មែរក្រហមនិយមចិនខ្មែរក្រហមនិយមយួន
នៅពេលដែលខ្មែរក្រហមនិយមចិនចាប់ផ្ដើមកាន់អំណាចមិនគោរពគោលការណ៍យួនយួនចាប់ផ្ដើមវាយខ្មែរក្រហមនិយមចិនដែលមានការគ្រប់គ្រងពីសហភាពសូវៀតឥឡូវនេះលោកហ៊ុនសែនជាឆ្កែបំរើយួនតាំងពីព្រៃម៉ាគីលហូតតាំងពីកូនឆ្កែខ្លាយទៅជាមេឆ្កែសម្រាប់នេះមេឆ្កែខ្ញុំលើកឧទាហរណ៍ងាយស្ដាប់មិនមែនមើលងាយគាត់ទេបាទខ្ញុំលើកឧទាហរណ៍មកដល់2017នេះគាត់ជាមេឆ្កែមួយយ៉ាងធំនៅក្នុងស្រុកខ្មែរបង្កើតបានកូនចៅយ៉ាងច្រើនឥឡូវនេះមេឆ្កែនឹងចាប់ផ្ដើមទៅស៊ីបាយចិនអញ្ចឹងហើយបាននៅក្នុងបញ្ជីទេវតារបស់ប្រជាជនហៅសុខុនបានប្រាប់យើងហើយថាគាត់បើកមើលបញ្ជីទេវតានឹងឃើញថាមានមនុស្សម្នាក់ដែលជាផ្កាយសង្គ្រោះខ្មែរដូច្នេះនៃនយោបាយសុខសាន្តបងប្អូនសួរថាបញ្ជីទេវតានឹងទេវតាមកពីលើមកឬអាទេវតាកថាជើងបាច់ផ្កាហើយអាណាអ្នកធ្វើបញ្ជីនឹងបងប្អូនមិនមែនខ្មែរមិនមែនលោកហ៊ុនសែនអ្នកធ្វើទេគឺក្រុមហូជីមិញអ្នកធ្វើនៅហាណូយអញ្ចឹងហើយបានខ្ញុំប្រាប់ថាឥឡូវនេះយួនកំពុងតែរៀបចំខ្មែរក្រហមនិយមចិនខ្ញុំប្រាប់អីតើថាយួននឹងដកខ្មែរក្រហមនិយមចិនបានតែដើមមេនឹងនាំនឹងនិយាយទៅចិនយួនចាប់បានដកអញ្ចឹងលោកហ៊ុនសែនព្រួយបារម្ភទៅមិនមែនការពារខ្មែរទេមិនមែនការពារក្រុមតកូលខ្លួនឯងទេខ្ញុំឃើញអ្នកវិភាគបញ្ជាមើលថាលោកហ៊ុនសែននឹងកំពុងតែយកអំណាចទុកឲ្យកូនចៅមែនមែនទេបងប្អូននេះជាបញ្ហានយោបាយធំណាស់សម្រាប់ខ្មែរយើងដែលយើងគិតឲ្យដល់កុំនាំខ្មែរឲ្យមានសង្គ្រាមហើយបាននាំគ្នាគិតសូមគិតឲ្យមុនខ្មែរមានសង្គ្រាមអ្នកនយោបាយទាំងអស់ទាំងអ្នកកាន់អំណាចទាំងស្ដេចទាំងរាជទាំងប្រឆាំងទាំងប្រឆិតទាំងប្រឆោតទាំងបញ្ញវន្តទាំងនិស្សិតខ្ញុំគ្រាន់តែសូមផ្ដាំប៉ុណ្្នឹងទេនាំគ្នាគិតចំណុចនឹងឲ្យបានច្បាស់លាស់មុននឹងខ្មែរចូលសង្គ្រាមម្ដងទៀតចឹងហើយបានអាមេរិកកាំងបានយួនកំពុងតែតាក់ទងអាមេរិកកាំងដើម្បីទប់ជាមួយចិនហ្នឹងឥឡូវចិនមកលើកនេះរៀងមានទម្ងន់បន្តិចហើយអាវងឆ្កែហ្នឹងវាបង្កើតបានកូនចៅច្រើនហើយអញ្ចឹងនៅពេលដែលខ្មែរមានសង្គ្រាមណាហ៊ុនសែនប្រាប់យើងហ្នឹងមិនមានអ្នកគ្រប់គ្រងឯតែគណៈបកសង្គ្រោះជាតិទេគណៈបកប្រជាជនក៏គេមានអ្នកគ្រប់គ្រងដែរប៉ុន្តែអាមានអាអ្នកទី3ប្រយ័ត្នអាអ្នកទី3អាអ្នកទី3អាណាគឺយួនអញ្ចឹងនៅពេលដែលក្រុមគាំទ្រទាំងអស់គ្នាប្រឈមខ្មែរហើយនឹងខ្មែរយួននឹងសម្លាប់ខ្មែររំគាលនៅថ្ងៃហ្នឹងពេលហ្នឹងហ៊ុនសែនយួនអាចរុញទៅតុលាការ ICC បាត់ឧក្រិដ្ឋមនុស្សជាតិឬមួយក៏យួនអាចរុញចូលមុនហ្នឹងគឺនៅក្នុងរបបខ្មែរពេលដែលខៀវសំផនឬក៏នួនជានឹងគាត់គេអាចរុញសាក់ហុយហ៊ុនសែនហ្នឹងចូលក្នុងកញ្ចក់សេះព្រោះច្បាប់គេបានបង្កើតហើយច្បាប់រំលែងបាក់ណាបាក់អូក្រិតហ៊ុនសែននៅលើដៃយួនទាំងអស់គេអាចរុញចូលនៅក្នុងតុលាការខ្មែរក្រហមពេលដែលអត់ហ៊ុនសែនទៅតែពូជហ៊ុនសែនមានទេអូខេបពាជននឹងមានទេលោកសុនសុនពេលយើងនឹងជជែកគ្នាយើងនឹងជជែកគ្នាដោយសារឥឡូវយើងផ្សាយមកម៉ោងកន្លះទៅហើយវាយើងយូរបន្តិចនៅសល់ប្រធានបទមួយដែលយើងនឹងជជែកគ្នាបន្តនៅព្រឹកស្អែកបើសិនជាលោកសុនសុនពេលមានឱកាសយើងនឹងនិយាយអំពីចេតនាហ៊ុនសែនចង់ធ្វើវិសោធនកម្មច្បាប់រដ្ឋធម្មនុញ្ញអំពីការធ្វើការកាត់ទោសប្រហារជីវិតនៅក្នុងព្រះរាជាណាចក្រកម្ពុជាហ៊ុនសែនបានលើកឡើងក្នុងគោលការណ៍ទី1អំពីឲ្យពុករំលោភកូនស្រីឯងហើយបើសិនជាអ្នកប្រព្រឹត្តប្រភេទនោះត្រូវតាធ្វើការកាត់ទោសប្រហារជីវិតប៉ុន្តែនេះគឺជាជំហានដំបូងរបស់ហ៊ុនសែននៃការចង់ឲ្យធ្វើវិសោធនកម្មច្បាប់រដ្ឋធម្មនុញ្ញហើយអ្វីដែលហ៊ុនសែនលើកក្នុងសំណើនឹងគឺថាដោយសារប្រគ្រោះជាមួយនឹងប្រពន្ធក្រឹតពីរនាក់ប្តីប្រពន្ធណាពីរនាក់ប្តីប្រពន្ធចង់យកអាយុជីវិតរបស់ពលរដ្ឋខ្មែរយកទៅសម្លាប់តាមអំពើចិត្តខ្លួនឯង
ហើយខ្លួនឯងអនុវត្តច្បាប់នៅធូររលុងចង់បង្កើតច្បាប់ប្រហារជីវិតហើយបើសិនជាអនុវត្តច្បាប់ធូររលុងបង្កើតច្បាប់ប្រហារជីវិតណាត្រកូលហ៊ុនសម្លាប់អ្នកណាក៏បានដែរគ្រាន់តែចោទថារំលោភកូនខ្លួនឯងគ្រាន់តែចោទថាក្បត់ជាតិអញ្ចឹងអ្វីអ្វីដែលជាចេតនារបស់ហ៊ុនសែនធ្វើនេះយើងនឹងធ្វើការពិភាក្សាគ្នាអំពីបំណងនៃការធ្វើវិសោធនកម្មច្បាប់រដ្ឋធម្មនុញ្ញស្ដីអំពីការកាត់ទោសប្រហារជីវិតទាំងអស់នេះសំខាន់ណាស់ដែលញាតិញោមខ្មែរត្រូវការសិក្សារៀនសូត្រឲ្យដឹងបន្ថែមហើយខ្ញុំកណារអាត្មាគឺថាការផ្សាយថ្ងៃនេះរៀងវែងបន្តិចមិនបានធ្វើការពិភាក្សាដេញដោលគ្នាអំពីការកាត់ទោសប្រហារជីវិតនេះទេក៏ប៉ុន្តែចុងក្រោយសូមលោក007ជួយអោយជាអនុសាសន៍ចុងក្រោយដល់ញាតិញោមអ្នកកំពុងតាមដានស្ដាប់ការផ្សាយបន្តទល់នេះមុននឹងបិទការផ្សាយសូមអញ្ជើញខ្ញុំសូមផ្ដាំទៅដល់បងប្អូនអ្នកស្រឡាញ់ប្រជាធិបតេយ្យត្រូវតែនៅរួមគ្នាបើយើងចង់បានលទ្ធិប្រជាធិបតេយ្យទៅថ្ងៃមុខសម្រាប់ប្រទេសជាតិយើងមែនប្រទេសជាតិយើងអត់មានប្រជាធិបតេយ្យទេប្រទេសជាតិយើងត្រូវការប្រជាធិបតេយ្យប្រទេសជាតិយើងកសាងលទ្ធិប្រជាធិបតេយ្យ20ឆ្នាំហើយប៉ុន្តែលោកហ៊ុនសែនបំផ្លាញព្រៀបដូចយើងដាំដើមឈើអញ្ចឹងយើងដាំបានផ្លែផ្កាហើយជិតបានផ្លែផ្កាហើយគេកាប់ចោលតែយើងខឹងទេដូច្នេះសូមបងប្អូនបន្តការរួមគ្នាជាចាំបាច់ហើយក៏ផ្ដាំទៅលោកហ៊ុនសែនដែរត្រូវតែអោបកសោបខ្មែរដើម្បីកុំឲ្យយួនយកភ្លើងមកដុតស្រុកខ្មែរនេះបើលោកហ៊ុនសែនជាមេដឹកនាំខ្មែរជាអ្នកស្រឡាញ់សន្តិភាពជាអ្នកស្រឡាញ់ការអភិវឌ្ឍនេះជាការផ្ដាំផ្ញើទៅដល់លោកហ៊ុនសែនហើយក៏ផ្ដាំផ្ញើទៅដល់បងប្អូនអ្នកប្រជាធិបតេយ្យត្រូវតែរួបរวมគ្នាបើយើងចង់បានសិទ្ធិសេរីភាពវិជនផ្ដាច់ការអរគុណលោក002ចំពោះការចូលរួមផ្សាយបន្តផ្ទាល់ជាមួយនឹងអាត្មាសម្រាប់រាត្រីថ្ងៃទី10ខែមីនាឆ្នាំ2019នេះសូមអរគុណនឹងកោតសរសើរចំពោះញាតិញោមជនរួមជាតិដែលបានតាមដានស្ដាប់ការផ្សាយបន្តផ្ទាល់នេះខ្ញុំកណារអាត្មាសូមធ្វើការបញ្ចេញមតិយោបល់បន្ថែមជុំវិញបញ្ហានេះសូមញាតិញោមមេត្តាជ្រាបថាដំណើរនៃការរុញច្រានប្រទេសជាតិឲ្យធ្លាក់ចូលទៅក្នុងភ្នក់សង្គ្រាមហើយរុញជាតិឲ្យឈានទៅក្បែររណ្ដៅមរណៈនេះសូមញាតិញោមប្រកាសក្នុងចិត្តថាមិនមែននេះដែលមានការតស៊ូមតិតាមគោលការណ៍ប្រជាធិបតេយ្យហើយមិនយកខ្មែរណាជាសត្រូវគ្រាន់តែចង់ឲ្យខ្មែរមានសេរីភាពនិងមានការគ្រប់សិទ្ធិពេញលេញនឹងទេហើយបើសិនជាសហគមន៍អន្តរជាតិមានអឺរ៉ុបនិងសហរដ្ឋអាមេរិកដកប្រព័ន្ធអនុគ្រោះពន្ធ GSP និង EBA មិនមែនជាទង្វើខុសឆ្គងរបស់អ្នកប្រជាធិបតេយ្យទេផ្ទុយទៅវិញគឺជាទង្វើជន់ផ្ដាច់ការដែលស៊ីឈ្នួលពន្លឺមនោគមជាតិហើយនឹងយូនដោយញាតិញោមបានស្ដាប់លោក007បានបញ្ជាក់ច្បាស់ហើយថាបញ្ហានយោបាយខ្មែរដែលកើតឡើងនៅក្នុងព្រះរាជាណាចក្រកម្ពុជាបច្ចុប្បន្ននេះមិនមែនជាបំណងរបស់គណៈបកប្រជាជនទេគឺជាបំណងរបស់យូនដែលប្រើមនុស្សនៅក្នុងគណៈបកប្រជាជនប្រើរូបភាពឬស្លាកគណៈបកប្រជាជនដើម្បីបកចិត្តខ្មែរថានេះជាគណៈបករបស់ប៉ុនខ្មែរសូមញាតិញោមមេត្តាជ្រាបថាគេប្រើពាក្យគណៈបកប្រជាជនកម្ពុជាមិនមែនជាកម្មសិទ្ធិរបស់គណៈបកជាមិនមែនជាកម្មសិទ្ធិរបស់ខ្មែរទេគ្រាន់តែបកយកឈ្មោះខ្មែរប្រើសូមញាតិញោមមេត្តាជ្រាបថាសូមបីតាទួងជាតិខ្មែរក៏គេលួចយកទៅដាក់ក្នុងនាវាដើម្បីបានដឹកទំនិញចេញពីកំពង់ផែខ្មែរទៅលក់នៅលើអន្តរជាតិដែរហើយឥឡូវនេះបើញាតិញោមមិនធ្វើការពិចារណានៅតែយល់ច្រឡំថាគណៈបកប្រជាជនកម្ពុជាជារបស់ខ្មែរទៀតយើងនឹងអន្តរាយគណៈបកប្រជាជនកម្ពុជាគ្រាន់តែជាឈ្មោះដែលយូននឹងចិនជាពិសេសយូនដែលគេបង្កើតយកឈ្មោះខ្មែរទៅដាក់ដើម្បីបន្លប់ស្មារតីពង្វែស្ថានភាពនៃការយល់ឃើញរបស់ពួកយើងឲ្យយើងបន្តជឿនឹងជ្រកក្រមបាទជើងទីវដាកថេជើងបាច់ផ្កាអ្នកណាដែលនៅបន្តឬទីវដាកថេជើងបាច់ផ្កាគឺជាអ្នកទទួលដុំភ្លើងដុំភ្លើងដែលកើតចេញពីទីវដាកថេជើងនេះណាគឺអយជាតិខ្មែរជួបនៅភ្នក់សង្គ្រាម
ហើយគេយកលេសថាគេរក្សាស្ថិរភាពគេយកលេសថាគេជាបេតាស្ថាបនិកប្រទេសជាតិមិនមែនទេចំណិនពូគេរត់តាមផែនការដែលគេចង់ឃើញនៅក្នុងពេលមួយដែលសហភាពសូវៀតអស់លទ្ធភាពគ្រប់គ្រងគេដូមីសូមបញ្ជាក់សារជាថ្មីថានៅក្នុងប្រទេសខ្មែរសពថ្ងៃណាឡាននៅដដែលដូតាតកុងឯងចិនរិនពូឡានផ្ដាច់ការនៅតែជាឡានផ្ដាច់ការគ្រឿងតែដូតាកុងបន្តិចបន្តួចចែកគ្នាកាច់ចង្កូតតែប៉ុណ្ណោះដូច្នេះហើយសូមញាតិញោមមេត្តាកុំភ្លេចស្មារតីកុំលងលក់នឹងការព្រៀនប្រដៅឲ្យយើងនៅស្ងៀមមិនចូលរួមនឹងកិច្ចការនយោបាយហើយឲ្យគិតតែពីឆ្នាំបាយនេះជាដំណើរនៃការសន្លប់មនសិការយើងមិនត្រូវការតាមយុបល់នេះទេអញ្ចឹងខ្ញុំកណាអាត្មាគឺថាដល់ពេលលាននឹងបញ្ចប់ការផ្សាយនេះសូមនមស្ការលាននឹងចម្រើនពូលីជូនពូញាតញោមឲ្យបានជួបប្រសពនឹងសេចក្តីសុខចម្រើនគ្រប់ទិនវិរៈត្រៃចម្រើនពូលី